កណាតែនៅក្នុងវេលាឱកាសនេះជាកម្មវិធីផ្សាយបន្តផ្ទាល់របស់ពុទ្ធិកបណ្ឌិតសភានៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាទេណាកណានៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នេះក្នុងវេលាឱកាសនេះខ្ញុំប្រកាសណាខ្ញុំបាទរលឹកនឹកឃើញដល់ស្នាមប្របាទរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ស្ថិតនៅក្នុងមង្គល108ប្រការទៀតណាសូមអធិស្ឋានញាតិញោមចាំមកផ្លែទៀតណាកណាទៀតមានអ្នករំខានទៀតទេចូលកម្មទេចូលទូរស័ព្ទដៃណាហើយចឹងទៅមានអ្នករំខានចឹងណាចឹងសូមអធិស្ឋានញាតិញោមបងប្អូនទៀតពីព្រោះជនណាមានលេខដៃអីចឹងទៅញាតិញោមខ្លះក៏មិនទៅចូលកម្មវិធីជេចូលលេខដៃអីលេខដៃហ្នឹងមិនទៅចូលរួមអីកើតទេពីព្រោះលេខដៃអត់មានប្រព័ន្ធសម្រាប់ដោតជាមួយនឹង mixer ទេអញ្ចឹងមិនទទួលជាមួយទេញាតិញោមអត់សំកលុំមួយញាតិញោមទេឥឡូវនេះខ្ញុំប្រកាសណាខ្ញុំបាទនឹកឃើញដល់មង្គល108ទៀតដែលយើងហៅថាអធុត្តរសតមង្គលណាតែថាជាមង្គល108ប្រការតើមង្គល108ប្រការនេះយ៉ាងណាទៀតណាមង្គល108ប្រការនោះចំពោះរឿងមង្គល108ប្រការនេះឯងពោលត្រង់ចំណុចតែស្ថិតនៅក្នុងព្រះបាទរបស់ព្រះសម្មាសម្ពុទ្ធនៃយើងនិងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះឯងបានបំពេញបុណ្យបារមីកាលនៅជាព្រះបរមពុរិស័ទក្នុងការបំពេញទានក្នុងការរក្សាសិលទាំងប្រព្រឹត្តទៅនៅក្នុងបារមីឧបបារមីបរមត្ថបារមីដូច្នេះក្នុងការបំពេញនៅក្នុងពុទ្ធិការកធម៌នឹងឯងនាំឲ្យព្រះសម្មាសម្ពុទ្ធជាអម្ចាស់ដែលព្រះអង្គទ្រង់បានបដិសន្ធិនៅក្នុងអត្តភាពចុងក្រោយបំផុតនេះឯងមាននៅលក្ខណៈល្អល្អទៀតដូចជាពុរិសលក្ខណៈ32ប្រការអនុចេញចនៈ80រួមទាំងក្នុងប្របាទរបស់ព្រះសម្មាសម្ពុទ្ធនៃយើងនឹងឯងមាននៅចាក់រួមទាំងមង្គល108ប្រការផងដែរដូច្នេះក្នុងថ្ងៃនេះនិមន្តបករណាគ្រប់ព្រះអង្គញាតិញោមបងប្អូនទាំងអស់សិក្សាទៀតសិក្សាមង្គល108ប្រការហ្នឹងដែលនៅក្នុងប្របាទព្រះអង្គនេះទៀតកណាទៀតអរុណក្រហមដែលរះឡើងនេះទិសខាងកើតគឺជាពពភាកខាងដើមនៃការរះឡើងរបស់ព្រះអាទិត្យយ៉ាងណាពពនិមិត្តរមែងប្រកាសឡើងចំពោះពុទ្ធបាទនឹងដូចញាតិញោមបងប្អូនទាំងអស់ទាំងកាលណាដែលយើងឃើញអរុណពណ៌ក្រហមនៅទិសខាងកើតហ្នឹងគឺជាការបញ្ជាក់ថាព្រះអាទិត្យនឹងត្រូវរះឡើងយ៉ាងណាមុននឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់កើតឡើងនៅក្នុងលោកនេះក៏មានពពនិមិត្តមានពពនិមិត្តជាខាងដើមមុននឹងពុទ្ធបាទនៃការកើតឡើងរបស់ព្រះពុទ្ធជាអម្ចាស់នឹងនៅក្នុងកាលមុននឹងព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គទ្រង់ត្រាស់ដឹង1000ឆ្នាំទៀតមុនព្រះពុទ្ធនៃយើងព្រះអង្គត្រាស់ដឹង1000ឆ្នាំនឹងឯងមានព្រំជន់សុទ្ធាវិសបានក្លែងភេទជាព្រាហ្មណ៍មកកាន់មនុស្សលោកហើយក៏បានប្រកាសប្រាប់មនុស្សតាមផ្លូវឬក៏តាមទីដតីនឹងឯងថាព្រះពុទ្ធជាអម្ចាស់ព្រះអង្គនឹងត្រាស់ដឹងឡើងនៅក្នុងលោកបន្ទាប់អំពីនេះទៅ1000ឆ្នាំទៀតនឹងទៀតនឹងបញ្ជាក់សេចក្តីនឹងនឹងមានការបញ្ជាក់អំពីរឿងព្រំ នៅចន្ទសុទ្ធាវាសក្លែងខ្លួនជាព្រាមនឹងឯងថា1000ឆ្នាំទៀតនឹងនឹងមានព្រះពុទ្ធត្រាស់ដឹងនឹងនៅក្នុងព្រះអត្ថកថាមង្គលសូត្រនឹងបានសម្ដែងយ៉ាងហ្នឹងហើយព្រំចន្ទសុទ្ធាវាសនេះឯងក៏បានរៀបរាប់លក្ខណៈរបស់ព្រះពុទ្ធជាអម្ចាស់នៃយើងដែលជាមហាពុរិសលក្ខណៈទាំង32ប្រការរបស់ព្រះពុទ្ធឬក៏របស់ស្ដេចចក្រពត្តិនឹងឯងមានចំនួន12000គាថាអញ្ចឹងទេមាន12000គាថានឹងឯងរចនាបញ្ចូលនៅក្នុងគម្ពីរត្រៃវេទដែលនៅក្នុងកាលដែលមុននឹងព្រះពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកនឹងឯងគឺថាមានការសិក្សាជឿជាក់លើក្បួនវេទគម្ពីរត្រៃវេទដូចជាគម្ពីរអិរុវេទគម្ពីរយជុវេទគម្ពីរសាមវេទទាំង3ហ្នឹងជាគម្ពីរស័ក្តិសិទ្ធិជាគម្ពីរបានបើគម្ពីរព្រះព្រហ្មជាអ្នកប្រទានដែរដូច្នេះសត្វទេវាព្រហ្មនេះឯងបានរៀបរាប់នៅគាថា12000គាថានៅក្នុងគម្ពីរត្រៃវេទហ្នឹងហើយនៅក្នុងគាថា12000គាថានឹងឯងមានគាថា10016ហ្នឹង10016បទហៅថាគាថាពុទ្ធមន្តដែលមានសម្ដែងអំពីលក្ខណៈរបស់ព្រះពុទ្ធព្រះបច្ចេកពុទ្ធលក្ខណៈរបស់អគ្គសាវកមហាសាវកពុទ្ធបិតានិងពុទ្ធមេតានៅក្នុងគម្ពីរត្រៃវេទហ្នឹងព្រោះហេតុនោះទើបការសិក្សារៀនសូត្រអំពីលក្ខណៈរបស់ព្រះពុទ្ធជាអម្ចាស់នៃយើងនឹងឯងក៏សិក្សាបន្តគ្នារហូតបាន1000ឆ្នាំក្រោយមកបន្ទាប់អំពីព្រះពុទ្ធជាអម្ចាស់ព្រះអង្គត្រាស់ដឹងនឹងក៏មានការជំនាញនៅក្នុងលក្ខណៈនៃមន្តគាថាដែលហៅទៅជាពុទ្ធមន្តហ្នឹងដូចជាការដែលព្រះពុទ្ធបរមគ្រូនៃយើងព្រះអង្គទើបតែប្រសូតមកបករណាគ្រប់ប្រហើយញាតិញោមទាំងអស់ទៀតព្រះពុទ្ធបិតាគឺព្រះបាទសុទ្ធោទនៈនេះបានអញ្ជើញព្រាហ្មណ៍ដែលជាអ្នកជំនាញនៅក្នុងត្រៃវេទហ្នឹងមកមើលលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធនៃយើងកាលដែលព្រះអង្គនៅជាព្រះពោធិសត្វនឹងឯងមើលអំពីលក្ខណៈដែលជាប់ទាក់ទងជាមួយនឹងបរិស័កលក្ខណៈក្នុងកាលនោះឯងទៅបញ្ជូនព្រាហ្មណ៍ទាំង100នាក់ត្រឡប់ទៅវិញទុកព្រាហ្មណ៍8នាក់ហើយក្នុងព្រាហ្មណ៍ទាំង8នាក់នឹងឯងមានកោដញ្ញព្រាហ្មណ៍ដែលនៅក្មេងនោះចេះដឹងលក្ខណៈច្បាស់លាស់បានទស្សទាយតាមក្បួននៃពុទ្ធមន្តនៅក្នុងគម្ពីរត្រៃវេទហ្នឹងបើជាថាកុមារនេះនឹងបានត្រាស់ជាព្រះពុទ្ធប្រសិនបើចេញបួសហើយប្រសិនបើនៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិអាហ្នឹងគឺជាការទស្សទាយលក្ខណៈដែលបានអំពីគម្ពីរពុទ្ធមន្តដែលមានគាថា10016គាថានៅក្នុងពុទ្ធមន្តហ្នឹងនៅក្នុងគម្ពីរត្រៃវេទហ្នឹងព្រោះហេតុនោះទៅព្រាហ្មណ៍ដតីទៅនៅក្នុងសម័យពុទ្ធកាលដូចជាបោខរក្សាតិព្រាហ្មណ៍សានតន្តព្រាហ្មណ៍កោដតន្តព្រាហ្មណ៍និងព្រហ្មាយុព្រាហ្មណ៍ជាដើមនឹងបានពិនិត្យលក្ខណៈរបស់ព្រះអង្គច្បាស់លាស់នៅក្នុងបរិស័កលក្ខណៈតាមគម្ពីររបស់ព្រាហ្មណ៍ហ្នឹងហើយក៏បានជឿថាព្រះអង្គនឹងឯងពិតជាព្រះពុទ្ធមែនព្រោះតែព្រះអង្គមាននៅមហាពុរិស័កលក្ខណៈ32ប្រការមាននៅអនុព្យញ្ជនៈនិងមាននៅប្របាទប្រកបដោយមង្គលទាំង108ហ្នឹងឃើញទេអញ្ចឹងបានជឿទៅបានបង្អើលចិត្តគោរពស្ដាប់ពធព្រះអង្គក្រោយមកក៏បានសម្រេចជាព្រះអរហន្តឬក៏បុគ្គលខ្លះក៏បានជាអរិយបុគ្គលព្រោះតែអាស្រ័យការដែលខ្លួនបានចេះដឹងលក្ខណៈដែលជាប់ទាក់ទងនៅក្នុងមហាពុរិស័កលក្ខណៈទាំង32ប្រការហ្នឹងអញ្ចឹងទេនឹងបកណាគ្រប់អង្គញាតិញោមបានដឹងហើយណាដើមតើនៃការដឹងលក្ខណៈ នៃព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងនឹងឯងដោយប្រការយ៉ាងនេះទៀតដោយប្រការយ៉ាងនេះដែលនាំឲ្យបានដឹងនឹងនឹងទៅនឹងជាដើមខាងដើមដែលខ្ញុំកណ្ដាលបាទបរិយាយដើម្បីប្រគេនប្រកាសណាក៏ប្រឲ្យញាតិញោមបងប្អូននឹងឲ្យដឹងអំពីដំណើរដើមទែនខាងដើមហ្នឹងណាចឹងដឹងទេណាបងនាវីអីដឹងប៉ុណ្ណឹងទៅខាងដើមហ្នឹងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងណាដឹងឥឡូវហ្នឹងដឹងរៀបរាប់ជាប់តាក់ទងជាមួយនឹងមង្គល108មង្គល108ដែលនៅក្នុងរឿងមង្គល108នឹងឯងមានសម្ដែងទុកនៅក្នុងគម្ពីរពុទ្ធសាសនាយើងហ្នឹងណានឹងមានសម្ដែងនៅក្នុងគម្ពីរពុទ្ធសាសនានឹងឯងជាប់តាក់ទងនៅក្នុងរឿងមង្គល108ប្រការបាទយ៉ាងម៉េចទៀតដែលញាតិញោមបងប្អូនចង់ដឹងណាទេណានឹងរឿងលក្ខណៈនៃព្រះសម្មាសម្ពុទ្ធដែលសម្ដែងជាប់តាក់ទងនៅក្នុងរឿងពុទ្ធលក្ខណៈរបស់ព្រះអង្គនេះមាននៅក្នុងប្រសូតហ្នឹង3ប្រសូតទៀតប្រកាសណាគ្រប់ព្រះអង្គញាតិញោមបងប្អូនអាចមើលនៅក្នុងគម្ពីរមហាបទានសូត្រទីខនិកាយមហាវគ្គនៅត្រង់3ដកលេខ16ទំព័រ34អាហ្នឹងគេថាកម្ពីទី1ឯងដែលមានសម្ដែងជាប់តាក់ទងជាមួយនឹងបរិសលក្ខណៈរបស់ព្រះអង្គរួមទាំងប្របាទហើយកម្ពីទី2នឹងឯងគឺនៅក្នុងលក្ខណៈសូត្រនៅក្នុងទីកនិកាយដែរប៉ុន្តែបដិកវៈបដិកវៈហ្នឹងមាននៅក្នុង3ដកលេខ18នៅត្រង់ទំព័រទី3បើកមើលថ្នាំងទៅឃើញហើយហើយនៅក្នុងកម្ពីមួយទៀតហ្នឹងគឺនៅក្នុងព្រមាយុសោតក្នុងមជ្ឈិមនិកាយមជ្ឈិមបណ្ណាសកៈនឹង3ដកលេខ25ហើយត្រង់ទំព័រ8ហើយលក្ខណៈ32ប្រការហ្នឹងមានសម្ដែងនៅក្នុងពុទ្ធប្រវត្តិមហាយានដែរទៀតពុទ្ធប្រវត្តិមហាយានកាពីមហាយានហ្នឹងខាងមហាយាននិកាយមហាយានហ្នឹងឈ្មោះថាលលិតវិសតរៈនឹងដូចគ្នាទៀតមាននិយាយពីបរិសលក្ខណៈ32ប្រការដូចគ្នាហើយនឹងមានលក្ខណៈបបាទនឹងខ្លះដែរដែលមានគោលរបស់កាពីមហាយានហ្នឹងគឺនៅក្នុងកាពីមហាយានហ្នឹងគឺនៅក្នុងលក្ខសិតៈវិសតរៈហ្នឹងនៅត្រង់ភាគ1ទំព័រ599អាហ្នឹងនិយាយជាប់តាក់ទងនៅក្នុងចំណុចហ្នឹងហើយនៅក្នុងបរិសលក្ខណៈ32ប្រការនេះគឺថាមានការបញ្ជាក់ត្រង់ស្នាមប្របាទរបស់ព្រះពុទ្ធនេះស្នាមប្របាទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមានកងចក្រមានកងចក្រឬយើងហៅកងចក្រមិនគួរប្រើកងកងមូលទេមានកងចក្រនិងកម្ម1000នៅក្នុងលក្ខណៈសូត្រហ្នឹងវាជាសេចក្តីហ្នឹងយ៉ាងនេះថាណាណាវាជាសេចក្តីហ្នឹងយ៉ាងនេះថាពុអ្នកចបរੰភិក្ខវេមហាពុរិសស្សៈហេថាបាពៈតលេសុចកានិជាតានិហន្តិសហសារានិសនេមិកានិសនីភិកានិសព្យាការាបរិពរានិយំបិភិកវេមហាពុរិសស្សៈហេថាបាតតលេសោចកានិជាតានិហន្តិសហសារានិសនេមិកានិសនាភិកានិសព្យាការៈបរិពរានិអិត្ំបិភិកវេមហាពុរិសស្សៈមហាពុរិសលក្ខណੰភវតិប្រែថាមនុស្សភិក្ខុទាំងឡាយមួយទៀតត្រង់ផ្ទៃប្របាទទាំងគូខាងក្រមរបស់មហាបរោះមានរូបចក្រកើតឡើងប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000 មានចន្លោះស្មើគ្នាគ្រប់អន្លើមនាលភិក្ខុទាំងឡាយត្រង់ផ្ទៃប្របាទទាំងគូខាងក្រោមរបស់មហាបរោះមានរូបចក្រឡើងប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាគ្រប់អន្លើដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាពុរិសៈលក្ខណៈរបស់មហាបរោះនឹងនៅក្នុងព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គបានសម្ដែងបញ្ជាក់ថានៅត្រង់ប្របាទរបស់ព្រះអង្គនឹងឯងមានខ្នងកង់និងដុំ1000កម្មនឹង1000កម្មចន្លោះនឹងទៀតចន្លោះនឹង1000កម្មហើយមានចន្លោះស្មើស្មើគ្នាទៀតត្រង់ផ្ទៃប្របាទទាំងគូហ្នឹងណានឹងមានខ្នងកម្ម1000ទៀតនៅក្នុងប្របាទទាំងគូហ្នឹងបាលីបញ្ជាក់ថាប្របាទទាំងគូហ្នឹងនៅត្រង់ពាក្យថាប្របាទទាំងគូហ្នឹងគឺហេដ្ឋាបាតលេសុចកានិចៈទាំងឡាយក្នុងផ្ទៃនៃប្របាទខាងក្រោមហ្នឹងកន្លែងនេះឯងដែលព្រះអត្ថកថាលោកខៃបជាជាប់តាក់ទងនឹងមង្គល108ប្រការហ្នឹងអញ្ចឹងទេនឹងមង្គល108ប្រការហ្នឹងចាំមើលញាតិញោមស្ដាប់ទាំងអស់គ្នាទៅទៀតណានឹងកណាទេនៅក្នុងប្រសូតទាំងអស់ហ្នឹងមិនបានសម្ដែងច្បាស់លាស់អំពីរូបសញ្ញលក្ខណៈដែលជាគ្រឿងសម្គាល់នៅស្នាមប្របាទហៅថាមង្គលទេប៉ុន្តែមានសេចក្តីក្នុងប្រសូតដតីដតីទៀតដែលបញ្ជាក់ដល់មង្គលច្រើនប្រការនៅក្នុងប្របាទព្រះអង្គនៃផ្ទៃប្របាទទាំងគូដែលមានកងចាក់ចំកណ្ដាលហើយមានកម្ម1000ហ្នឹងនៅសងខាងហ្នឹងប្រសូតដតីហ្នឹងក៏បានបញ្ជាក់ជាប់តាក់ទងនៅក្នុងមង្គលនឹងដែរដូចជាព្រះនាងបជាបតិកោតមីបានក្រាបបង្គំទូលព្រះអង្គទៀតមាននៅក្នុងបីដកកម្ពីខត្តកនិកាយអបទានបកណាញាតិញោមបើកមើលបីដកលេខ76នៅត្រង់ទំព័រ49នៅក្នុងនោះមានការបញ្ជាក់ថាចន្ទកង្គោសធាជាកណេបាតេកមលៈគោមលេបសារេហេបណាមន្តេករេសੰបតឧត្តមេប្រែសេចក្តីដែលជាការបញ្ជាក់របស់ពនាងប្រជាបតិកោតមីនឹងជាម្ដាយចិញ្ចឹមផងជាម្ដាយមីងផងនឹងបានបញ្ជាក់ថាសូមព្រះអង្គសន្តោសនៅប្របាទទាំងគូដ៏ទលវនដូចជាផ្កាឈូកដេកដាស់ដោយស្នាមចាក់កងវេនិងទុងខ្ញុំព្រះអង្គមានសេចក្តីស្រឡាញ់ចំពោះព្រះអរោះនិងថ្វាយបង្គំប្របាទទីទាំងគូនោះនឹងពនាងប្រជាបតិកោតមីនឹងបានបញ្ជាក់ថាសូមឲ្យព្រះពុទ្ធបរមគ្រូព្រះអង្គសន្តោសនៅប្របាទទាំងគូនឹងទៅពនាងនឹងថ្វាយបង្គំហើយប្របាទទាំងគូនឹងឯងដូចទលវនដូចផ្កាឈូកចឹងហើយនៅក្នុងប្របាទទាំងគូនោះមានស្នាមចាក់ហើយស្នាមចាក់នោះមានរូបកងវេហើយនឹងមានតុងនៅក្នុងនោះបើជាអង្គសៈចកៈនៃមួយអង្គសៈនៃមួយធៈជានៃមួយណាកណេនោះប្រែដេរដាស់ដេរដាស់ដោយតុងតុងក្នុងនោះទីនេះគឺតុងសម្ពុតហើយនឹងកងវេញាតិញោមស្គាល់ហើយកងវេតម្រៃណាសម្រាប់ជិះតម្រៃហើយតាក់ហ្នឹងនឹងកងវេហ្នឹងនឹងពនាងបជាបតិកោតមីបជាទៅសូមព្រះអង្គសន្តោសមកខ្ញុំព្រះអង្គថ្វាយបង្គំនឹងបញ្ជាក់ថាព្រះអង្គនឹងមាននៅរូបជាមង្គល3គឺរូបចាក់មួយរូបកងវេនឹងនិងរូបតុងមួយអាហ្នឹងនៅក្នុងបីដកលេខ76ទំព័រ49ហើយយើងអាចមើលទៀតទាំងមើលទៀតកាលដែលព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គទ្រង់យាងទៅប្រោះញាតិក្នុងទីក្រុងកបិលភស្ទ ក្នុងការនោះឯងព្រះនាងយៈសោធរីពំពានេះដែលជាអតីតព្រះមហេសីរបស់ព្រះអង្គនឹងបានបញ្ជាក់អំពីលក្ខណៈរបស់ព្រះពុទ្ធនឹងឯងដល់រាហុលកុមារពេលដែលព្រះនាងនៅក្នុងមាត់បង្អួចហ្នឹងឯបើកបង្អួចមកបានពោលលក្ខណៈនេះឯងដល់រាហុលកុមារតែសូមឯងរាហុលកុមារនឹងឯងបានមើលឃើញលក្ខណៈនេះឯងលក្ខណៈរបស់ព្រះអង្គនេះដែលមានសម្ដែងបញ្ជាក់នៅក្នុងអត្ថកថាខុទ្ទកនិកាយជាដកឯកនិបាតនឹងមានសម្ដែងបញ្ជាក់ដោយសេចក្តីថាចកវរន្តិតរតសុបាតោលក្ខណៈមណ្ឌិតអាយតបញ្ហេចាមរិហតវិភូសេតបញ្ហោអេសៈហេតយហੰតេតានរសីហោព្រះអង្គមានប្របាទក្រហមព្រឿងព្រឿងប្រកបព្រមដោយកងចាក់ដ៏ប្រសើរមានកែងប្របាទវែងប្រដាប់ដោយលក្ខណៈផ្សេងផ្សេងមានស្នាមប្របាទប្រដាប់ដោយចាមោនិងឆ័ត្រនរសីហៈអង្គនោះជាពរិជ្ជបិតារបស់កូននឹងគឺជាពាក្យពោលរបស់ព្រះនាងយសោធរាពំពានឹងបានបញ្ជាក់ថាក្នុងប្របាទរបស់ព្រះពុទ្ធនឹងមាននៅចាមោញាតិញោមដឹងទេចាមោហ្នឹងគឺផ្លិតដែលគេរៀបចាត់ចែងដោយធ្វើអំពីកតុយសត្វចាមរីផ្លិតដែលគេធ្វើអំពីកតុយចាមរីហ្នឹងគេហៅថាចាមោញាតិញោមហើយនៅមានរូបឆ័ត្រមានរូបឆ័ត្រនៅក្នុងប្របាទរបស់ព្រះពុទ្ធនៃយើងហ្នឹងហើយយើងអាចមើលទៀតមើលទៀតនៅក្នុងគម្ពីរពុទ្ធវង្សបានសម្ដែងអំពីរូបសញ្ញលក្ខណៈ5ប្រការនៅក្នុងនោះរូបសញ្ញលក្ខណៈ5ប្រការនៅក្នុងគម្ពីរពុទ្ធវង្សហ្នឹងប្រកាសណាក៏ព្រះអង្គញាតិញោមបងប្អូនទាំងអស់អាចបើកមើលក្នុងបិដកលេខ77នៅត្រង់ទំព័រ13គម្ពីរពុទ្ធវង្សនៅឯងបានបញ្ជាក់ថាគេយន្តិសេលេនតិចវាតយន្តិចភុជានិបោថេនតិចណៃចយន្តិចមញ្ចន្តិពផាងបណៈបញ្ចវណ្ណកម្មមណ្ឌិរវੰចន្ទនៈចនៈមិសិតាំយថាតយហੰមហាវីរៈបាទេសុចកលកណੰធៈជាវជរៈបដាកាវត្តមាននង្គុសាចេតាំប្រែមកថាទេវតាទាំងឡាយច្រៀងហួចប្រគំទះដៃរំចម្រុះផ្កាមណ្ឌិរវៈមានពណ៌5ដែលលាយឡំដោយលម្អិតនៃខ្លឹមច័ន្ទហើយពោលថាបបិទ្ធព្រះអង្គមានព្យាយាមធំលក្ខណៈនៃចៈទងជ័យកែវវជីទងជ្រុងរូបថាសដាក់គ្រឿងសំណែននិងកវេរមែងស្រស់ស្អាតនេះគឺជាការប្រែសម្រួលរបស់ខ្ញុំកណាញបាទទាំងព្រោះថានៅក្នុងបត្រៃវិដកហ្នឹងក្រុមជំនុំបត្រៃវិដកហ្នឹងមានការប្រែផ្លាត់ទាំងសូមអធិស្ឋានទាំងមិនមែនបាលីផ្លាត់ទេប៉ុន្តែការប្រែហ្នឹងផ្លាត់នៅក្នុងបិដកហ្នឹងដែលខ្ញុំកណាញបាទប្រែសម្រួលហ្នឹងឲ្យត្រូវទៅតាមព្រះអត្ថកថាដែលលោកឲ្យប្រែព្រោះនៅក្នុងបិដកហ្នឹងប្រែថាលក្ខណៈនៃចៈទងជ័យកែវវិជីទួងជ្រុងតាក់តែងដោយកង្វេកំពុងរីកចម្រើនត្រង់ប្របាទទាំងគូរបស់ព្រះអង្គប្រែតែរីកចម្រើនទៅវិញប៉ុន្តែពាក្យហ្នឹងលោកប្រែចាក់ស័ព្ទដែលជាសមុជយដ្ឋវិចកៈហ្នឹងមិនមែនឲ្យប្រែពាក្យថាវត្តមានណាំងហ្នឹងប្រែតែរីកចម្រើនទេវត្តមានណាំងហ្នឹងត្រូវប្រែថារូបថាសដាក់គ្រឿងសំណែនដូចជានៅក្នុងគម្ពីរមធុរដ្ឋវិយសន័យនោះលោកខៃបញ្យល់ឲ្យប្រែថាធៈជាវចរៈបដាកាវត្តមាននង្គុសាចេតន្តិធៈជាអ្នកចវចរេអ្នកចបដាកាចវត្តមានអ្នកចអង្គុសេនច អាចេតាំងអលង្កតាំងបរិវារិតាំងបាទេសោចកលលន្តិអដ្ឋោដែលប្រែថាអដ្ឋោរីសេចក្តីអដ្ឋោរីសេចក្តីតាំងអំពីនេះមកអតិថាដូច្នេះមកណាចកលក្ខណៈឬចកលក្ខណៈបាទេសោក្នុងប្របាទទាំងឡាយបរិវារិតាំងណាបរិវារិតាំងដែលមានដែលស្រស់ដែលស្រស់បរិវារិតាំងហ្នឹងប្រែថាដែលស្រស់អលង្កិតាំងដែលស្អាតអាចេតាំងដែលល្អដែលល្អហ្នឹងដែលល្អអីធៈចេនចៈណាឃើញទេធៈចេនចៈធៈចេនចៈហ្នឹងប្រែថាដោយទុំផងវចរេនចៈដោយកែវវជារៈផងបដាកាចៈដោយទុងជ្រុងផងវត្តមាននេនចៈដោយថាសសម្រាប់ដាក់គ្រឿងសម្ដែងផងអង្គសេនចៈដោយកងវេផងហ្នឹងត្រូវប្រែអញ្ចឹងណាចៈចៈហ្នឹងប្រែផងមិនមែនប្រែថាវត្តមានណាងហ្នឹងប្រែថាកំពុងរីកចម្រើនទេត្រូវប្រែថាថាសដាក់គ្រឿងសម្ដែងនេះវត្តមានណាងនេះទៀតកាលពីសម័យមុនខ្មែរយើងអ្នកប្រាជ្ញចាស់ចាស់លោកតាចាស់ចាស់ពីមុនលោកប្រែថាបាយសីនឹងមានយូរហើយបាយសីប្រែថាបាយសីកាលហ្នឹងបាតវន្តនីហ្នឹងហូរចូលមកពីប្រទេសភូមិមកនិយាយអំពីកិរិយាថ្វាយបង្គំស្នាមប្របាទហើយចូលមកស្រុកខ្មែរប្រហែលជាចូល3មែនទេប្រហែលជា400ឆ្នាំហើយគេថាហ្នឹងចូលមកប្រហែល400ឆ្នាំហើយហើយក្រោយមកប្រែប្រែតតគ្នាមកទៅសម័យប្រហែលជា80ឆ្នាំមុននេះហ្នឹងប្រធេរៈខ្លះលោកប្រែថាបាយសីវត្តមានហ្នឹងប្រែថាបាយសីដល់ពេលពិនិត្យមើលទាំងច្បាប់ភូមិច្បាប់ប្រទេសរតីរតីពិនិត្យមើលបល័យសពគ្រប់ទៅទៅមែនទេត្រូវប្រែថាថាដាក់គ្រឿងសំណែនថាហ្នឹងគេសម្រាប់នៅក្នុងសាសនាព្រាហ្មណ៍ហ្នឹងគេដាក់សម្រាប់បូជាដល់ព្រះវិស្ណុព្រះនរាយណ៍ហ្នឹងអាហ្នឹងវាមានអញ្ចឹងណានៅក្នុងរូបប្របាទព្រះអង្គហ្នឹងគឺត្រូវប្រែថាថាដាក់គ្រឿងសំណែនមិនប្រែថាបាយសីទេអាហ្នឹងប្រែអញ្ចឹងទៅវាហាក់បីដូចជាមានបាយសីអីចឹងមែនអញ្ចឹងទៅណាតែតាមកពិតមិនអញ្ចឹងទេអញ្ចឹងនៅក្នុងកម្ពីពុទ្ធវង្សនឹងឯងបានបញ្ជាក់នៅរូបសញ្ញលក្ខណៈមង្គល108នោះមាន5អញ្ចឹងនេះគឺជាលក្ខណៈដែលមានណាជាលក្ខណៈដែលមានប្រកបប្រកបនៅក្នុងប្រសូតអញ្ចឹងសរុបប្រសូតកណ្ដាលហ្នឹងពោលដែលមង្គល7ប្រការរូបទុងជ័យបល័យតធៈជារូបទុងជ្រុងបល័យតបដាកៈរូបចាមោបល័យតវិវិជនីរូបឆាត់បល័យតឆាត់តារូបកែវវេជេបល័យតវចរៈរូបថាសដាក់គ្រឿងសំណែនបល័យតវត្តមានណារូបកងវេបល័យតអង្គុសៈអាហ្នឹងគឺជាមង្គលហើយយើងជួបនៅមង្គលដែលសំដែងនៅក្នុងកម្ពីសុមង្គលវលេសនីរបស់ព្រះពុទ្ធគោសាចារ្យដែលព្រះពុទ្ធគោសាចារ្យនឹងឯងបានរៀបរាប់នៅមង្គលមាន39នៅក្នុងកម្ពីទីខនិកាយហ្នឹងមានរាប់មង្គលមាន39ដែលនៅក្នុងស្រាបបាទព្រះអង្គនេះមាននៅក្នុងខៃលើក3ដកលេខ16គឺ10 39នឹងឯងទី1គឺសត្តិរូបលំពែងទី2សរិវៃឆោរូបផ្ទះកំពូលនេះសរិវៃឆោនេះខ្មែរយើងពីដើមប្រែថារូបពពិលបែរជា80ឆ្នាំមុនប្រែថារូបពពិលរូបពពិលនេះចង់បញ្ជាក់ថារូបពពិលដែលគេយកមកពពិលក្នុងប្រទេសមង្គលការណាប៉ុន្តែពេលយើងសិក្សាច្បាស់លាស់ក្នុងបាលីប្រមូលទាំងអស់ឯកសារមកតាំងគ្រប់ប្រទេសមើលទៅគឺរូបផ្ទះកំពូលមិនមែនប្រែទៅរូបពពិលទេរូបផ្ទះកំពូលបាលីទី3រូបទី3គឺនន្តិរូបផ្កាយមៀតមេតមេលតីរូបផ្កាមេលតីមេលតីមេលតីផ្កាអីណាមេលតីទី4គឺសវតិកោរូបសវតិកៈ សវតិកោនេះរូបសវតិកៈនេះពីមុនមានខ្មែរយើងប្រែថារូបសង្វាវណ្ណទីនេះគឺប្រែថារូបសវតិកៈទី5វៈដੰសកោរូបកាលឈើក្រង់លើសីសៈទី6វត្តមានកាំងរូបថាសដាក់គ្រឿងសំណែនទី7មច្ឆយុកលាំងរូបត្រីគូរូបត្រីគូទី7ភតៈបៃថាំងរូបតាំងមាសទី8អង្គុសកោរូបកងវេទី10បាសាតោរូបប្រាសាទទី11តោរណੰរូបបង្គោលរបងទី12សេតឆាតាំងរូបស្វេតឆាតទី13ខគោរូបប្រខណ្ឌទី14តាលវណ្ណដាំងរូបផ្លិតស្លឹកខ្នោតទី15មរហតកាលរូបផ្លិតកន្ទុយកងោកទី16វិលៈវិចនីរូបចាមទី17អនហិសੰរូបក្របមុខទី18មនិរូបកែវមនីទី19បតោរូបបាត20សូមនៈទាម៉ាំងរូបកំរំផ្កាម្លិះ21នីលុបបលាំងរូបកោបលខៀវផលិតផលិតបលខៀវ22រតតបលាំងរូបអបលក្រហម23អតតបលាំងរូបកោបលស24បតមាំងរូបកាឈូក25ពណ្ណរីកម្មរូបកាឈូកស26បណ្ណខៈដោរូបឆ្នាំងទឹកពេញ27បណ្ណបាតិរូបថាសដាក់ទឹកពេញ28សមុទ្រតោរូបសមុទ្រ29ចក្រវាឡារូបចក្រវាល30ហេមវារូបភ្នំហេមពៀន31សិនរូបរូបភ្នំសិនរូប32ចន្តិចន្តិមារូបប្រច័ន33សូរិយារូបព្រះអាទិត្យ34អ្នកខត្តានេះរូបកាយអ្នកខត្តរិទ្ធ35រហូតដល់38រូបទ្វីបធំទាំង4និងទ្វីបតូច2000 39ចក្រវត្តរញ្ញោបរិសង្ឃរូបបរិវាររបស់ស្ដេចចក្រពត្តិនឹងមានសំដែងនៅក្នុងកម្ពីអត្តកថាសមង្គលវិលសន័យដែលប្រពុតថកោសាចាលោកឃើញនៅក្នុងមហាអត្តកថាណាមួយលោកក៏យកមកបានក្នុង39សរុបជាមួយនៅមង្គលដែលមិនជាន់គ្នាក្នុងប្រសូតដូចជាទងជ័យទងជ្រុងទាំងអស់ទៅសរុបទាំងអស់មាន41អាហ្នឹងដែលយើងរកឃើញណាមាន41អាហ្នឹងយើងរាប់មិនរាប់បញ្ចូលកែវវិជ្រៈចូលទេព្រោះកែវវិជ្រៈវាស្ថិតនៅក្នុងរតនៈទាំង7ដែលយើងរាប់ចូលនៅក្នុងកែវមនីហើយអញ្ចឹងមាន41ដែលមាននៅក្នុងប្រសូតរួមទាំងនៅក្នុងអត្ថកថាយើងប្រមូលបាន41ហើយដើម្បីឲ្យឃើញរហូតដល់ទៅ108នោះគឺមានបញ្ជាក់នៅក្នុងកម្ពីអត្ថកថាអនាគតវង្សកម្ពីជានីលង្ការដីកានិងបាតវន្តនីហ្នឹងមាន3ហ្នឹងមាន3ហ្នឹងបញ្ជាក់ថែមទៀតមាន3កម្ពីហ្នឹងកម្ពីអនាអត្ថកថាមិនមែនអនាគតវង្សណាគឺអត្ថកថារបស់អនាគតវង្សនេះរចនាក្នុងពុទ្ធសតវត្សទី10នៅក្នុងរជ្ជសម័យរបស់ព្រះបាទធាតុសេនហើយជានីលង្ការិកានេះរចនាក្នុងពុទ្ធសវត្សទី17មានការពោលដល់មង្គល108ប្រការយើងពិចារណាប្រៀបធៀបគ្នាជួបការលំដាប់មង្គលនៅក្នុងកម្ពីទាំងពីរនោះវាអាចផ្សេងគ្នាខ្លះដែលផ្សេងគ្នានឹងមកពីការចាតតគ្នាមកដោយសារការដែលលោកបានជួបនៅមហាតកថាណានេះមួយដែលយកយកមករចនាដាក់នៅក្នុងនោះក្រៅពីហ្នឹងយើងអាចឃើញបទនមស្ការប្រពុតជាអម្ចាស់ដល់មង្គល108ក្នុងស្នាមប្របាទឈ្មោះថាបាតវន្តនីដែលតែងដោយមហាអាមាត្យស្រីចត្រង្គពលក្នុងរជ្ជសម័យរបស់ព្រះបាទសីហសូរៈក្នុងពុទ្ធសករាជ1894រហូតដល់ទៅពុទ្ធសករាជ1904ដែលជាអាមាត្យរបស់ក្សត្រអង្គទី4នៃរាជវង្សពណយៈប្រទេសភូមាមានការរចនានៅបាតវន្តនីដែលលោកមហាមាត្យនឹង គាត់បានតែងនៅកម្ពីអបធានបតិបិកាដីកាល្អណាស់ជាមហាមាត្រដែរប៉ុន្តែតែងកម្ពីអបធានបតិបិកាដីកានឹងពង្រីកសេចក្តីរបស់កម្ពីអបធាននិយាយអំពីស័ព្ទល្អមែនតើជាអ្នកប្រាជ្ញធំសម័យកាលនោះហើយបាតវន្តនានឹងបានផ្សាយចូលមកដល់ស្រុកខ្មែរយើងដោយពីដើមនឹងយើងហៅថាអត្ថតរៈសតមង្គលគាថាមានន័យថាមង្គលគាថា108ខ្មែរហៅចឹងប៉ុន្តែឈ្មោះពិតប្រកបពីដើមការមិនតាន់ចូលមកស្រុកខ្មែរនៅក្នុងភូមិនេះឈ្មោះថាបាតវន្តនាគាថាហ្នឹងនឹងមានសម្ដែងបញ្ជាក់នៅក្នុងកម្ពីអនាគតវងហ្នឹងអនាគតវងមានបល័យថាតានិបនសហកម្មានិសង្សេវណ្ណយិសាមិមហាបរិសោបនៈបារមីភូមិយ៉ាងវិនិតិសូចដើមចឹងទៅបល័យច្រើនណាស់អញ្ចឹងទៅមានបញ្ជាក់ចេះតែប្រែស្ដាប់មកទៅបញ្ជាក់ថាមកយ៉ាងទៀតខ្ញុំនឹងបរនីពុទ្ធលក្ខណៈទាំងនោះញាតិញោមណាស្ដាប់ណាទៀតស្ដាប់មង្គល108ប្រការហ្នឹងទៅណាខ្ញុំនឹងបរនីពុទ្ធលក្ខណៈទាំងនោះព្រមដោយកម្មនិងអានិសង្សព្រះមហាបរោះជាអ្នកសមាទានយ៉ាងមាំទាំក្នុងកុសលកម្មមានទានជាដើមក្នុងរយៈបំពេញបារមីព្រោះហេតុនោះលក្ខណៈដែលមានប្របាទបដិស្ថានដ៏ល្អរៀបស្មើបានកើតឡើងភាវៈដែលអ្នកដតីក្របសង្កត់មិនបានជាអានិសង្សនៃការសមាទានដ៏មាំទាំក្នុងកុសលធម៌នោះព្រះអង្គទ្រង់ឃើញភ័យដែលកើតឡើងដល់សត្វថ្វាលោកហើយទ្រង់បានឲ្យទានព្រមទាំងបរិវារដូច្នោះចកលក្ខណៈក៏បានកើតឡើងក្នុងប្របាទរបស់ព្រះអង្គនិងមង្គលជាច្រើនក៏បានកើតឡើងឡោមព័ទ្ធគឺលំពែងរូបផ្ទះកំពូលរូបផ្កាចន្ធូរូបសវតិកៈរូបផ្កាឈើក្រងលើសីសារូបថាសដាក់គ្រឿងសំណែនរូបតាំងមារូបកងវែរូបប្រាសាទរូបបង្គោលរបងរូបស្វេតឆ័ត្ររូបព្រះខ័នរូបផ្លិតស្លឹកត្នោតរូបផ្លិតកន្ទុយកងោករូបក្បាំងរូបបាតរូបកែវមณีរូបភូមិកាមលិរូបកាបតុមរូបផលិតក្រហមរូបផលិតសរូបផលិតខៀវរូបកាឈូកក្រហមរូបកាឈូកសរូបឆ្នាំងដាក់ទឹកពេញរូបថាសដាក់ទឹកពេញរូបមហាសមុទ្ររូបភ្នំចក្រវាលរូបភ្នំហេមពានរូបភ្នំសិនិរូបរូបព្រះអាទិត្យរូបព្រះច័ន្ទរូបផ្កាយនក្ខត្តរិករូបទ្វីបធំទាំង4ព្រមទាំងទ្វីបតូចតូចរូបព្រះចៅចក្រពត្តិនិងរូបបរិវាររូបសង្ឃសវិលទៅខាងស្ដាំរូបត្រីមាសមួយគូរូបកងចក្ររូបស្ទឹងទាំង7រូបភ្នំទាំង7រូបស្រះទាំង7រូបស្ដេចគ្រុឌរូបក្រពើរូបទង់ជ័យរូបទង់សម្ពុតរូបវើកែវក្រែស្នែងរូបផ្លិតមាសរូបភ្នំកៃឡាសរូបស្ដេចរាជសីរូបស្ដេចខ្លាធំរូបស្ដេចសេះវេលាអាកាសរូបស្ដេចតម្រៃអបោសុតនិងរូបស្ដេចតម្រៃឆាតនស្ដេចនិវាសុកីស្ដេចរូបស្ដេចហង្សរូបស្ដេចគោឧសភៈនិងសត្វរូបទាំងរូបនៅក្នុងស្នាមប្របាទរបស់ព្រះពុទ្ធនៅយើងណារូបគោឧសភៈរូបស្ដេចតម្រៃអេរ៉ាវ៉ាន់រូបមកមាសរូបសំពៅមាសមុខ4រូបមេកោដោះរូបកណ្ណរូបកណ្ណរីរូបសត្វករវត្តរូបសត្វស្ដេចកងោករូបសត្វស្ដេចគ្រីលរូបស្ដេចសត្វចក្រពីករូបសត្វស្ដេចប្រហិតរូបទេវលោក6ជាន់រូបព្រហ្មលោក16ជាន់ដោយប្រការដូច្នេះមង្គល108នឹងកើតឡើងការមានបរិវារជាច្រើនជាអានិសង្សនៃការឲ្យទានព្រមដោយបរិវារនោះអាហ្នឹងគឺជាសេចក្តីដែលសម្ដែងនៅក្នុងអត្តកថាអនាគតវង្សដែលលោកបានដកចេញពីមហាតកថាណាមួយបានរចនាក្នុងកម្ពីរបស់លោកនឹងនិយាយជាប់តែនៅក្នុងមង្គល108នឹងអស់លេខ108ហ្នឹងហើយនៅក្នុងកម្ពីជានីលង្ការនិកា ដែលរចនាក្នុងប្រទេសស្រីលង្កានេះលោកក៏បានដកស្រង់មកពីមហាតកថាណាមួយបញ្ជាក់ដល់មង្គល108ដោយមានបាលីថាហេថាបាតតលេសុចកានិជាតានិតិជាដើមឥឡូវប្រែជាខ្មែរញាតិញោមស្ដាប់តិចទៅពាក្យថាហេថាបាតលេសុចកានិជាតានិណាប្រកាសណាញាតិញោមបងប្អូនទាំងអស់ទៀតចាំស្ដាប់ទៀតណាសេចក្តីថាដែលឈ្មោះថាចកលក្ខណៈជាកងចក្រពីខាងក្នុងប្របាទទាំងពីរកម្មមានប្រមាណ1000ក្នុងកងចក្រម្ខាងម្ខាងស្នាមកង់មានពណ៌មាសដុំមានពណ៌ដូចជាកែវឥន្ធនិលមានស្នាមមូលក្នុងកណ្ដាលកងចក្រគម្របដុំនិងមាត់ដុំមានធ្លុះចំកណ្ដាលក្នុងខាងក្រៅដុំជាទីបំផុតរបស់កងចក្រមានសញ្ញលក្ខណៈរបស់មង្គលដ៏ស្អាតក្រៃលែងគឺរូបលំពែងរូបផ្ទះកំពូលរូបផ្កាចន្ទធូរូបសវតិកៈរូបផ្កាឈើក្រោះលើសីសៈរូបថាសដាក់គ្រឿងសំណែនរូបតាំងមាសរូបកង្វេរូបប្រាសាទរូបបង្គោលរបងរូបស្វេតឆ័ត្ររូបប្រខណ្ឌរូបផ្លិតស្លឹកត្នោតរូបផ្លិតកន្ទុយកង្កោករូបផ្លិតកន្ទុយកង្កោករូបក្បាំងរូបបាតរូបកែវមณีរូបភូមិកាមលិះរូបផលិតខៀវរូបប្រលិតក្រហមរូបផលិតបតុងក្រហមរូបកាបតុងសរូបកាប៉ុណ្ណរីកឈូកសណាបាទរូបកាប៉ុណ្ណរិសរូបឆ្នាំងដាក់ទឹកពេញរូបថាសដាក់ទឹកពេញរូបមហាសមុទ្ររូបភ្នំចក្រវាលរូបភ្នំហេមពានរូបភ្នំសិនរូបរូបព្រះអាទិត្យរូបព្រះច័ន្ទរូបកាយនក្ខត្តរិករូបទ្វីបធំទាំង4រូបទ្វីបតូចតូចរូបបច្ច័យចក្រពត្តិរូបបរិវាររូបសង្ឃសវិលទៅខាងស្ដាំរូបត្រីមាសមួយគូរូបកងចក្ររូបស្ទឹងធំទាំង7ខ្សែរូបភ្នំសីតនដល់7កន្លែងរូបស្ដេចគ្រុឌរូបកពើរូបទងជ័យរូបទងសម្ពុតរូបវើមាសរូបវាលវិជ្ជនីមាសរូបភ្នំកៃឡាសរូបស្ដេចរាជសីរូបស្ដេចខ្លាធំរូបស្ដេចសេវលីអាការូបស្ដេចតម្រៃអបោសុតនិងស្ដេចតម្រៃឆាតនរូបស្ដេចនាគវាសុកីរូបស្ដេចហង្សរូបស្ដេចគោឧសភៈរូបស្ដេចតម្រៃអេរវ៉ាន់រូបមកមាសរូបសំពៅមាសមុខ4រូបមេគោដោះរូបកណ្ណោរូបកណ្ណរីរូបសត្វករវឹករូបស្ដេចកង្កោករូបស្ដេចគ្រាលរូបស្ដេចចក្រពីតរូបស្ដេចប្រហិតរូបទេវលោក6ជាន់និងព្រហ្មលោក16ជាន់អាហ្នឹងគឺជារូបដែលមាននៅក្នុងមង្គលទាំងអស់108រាប់អស់ហើយទៀត108ហ្នឹងហើយចុះមានអត្ថន័យមិនទេទៀតគ្រាន់តែរូបសត្វហ្នឹងមានអត្ថន័យយ៉ាងម៉េចទៅរូបទាំងអស់ហ្នឹងចេះទៀតមានអត្ថន័យក្នុងមង្គលទី1រូបមង្គលទី1គឺរូបលំពែងចំកណ្ដាលបាទនឹងបញ្យល់អត្ថន័យទៀតអញ្ចឹងបានថាញាតិញោមបើសិនបើមានអាណាមានរូបនៅតាមបាតដៃតាមបាតជើងហ្នឹងអាចទាយបានណាអាចធ្វើគ្រូទាយបានណាមិនតែទាយទេគ្រាន់តែលក្ខណៈហ្នឹងវាជារឿងលក្ខណៈសម្គាល់ទៅលើមនុស្សដែលបានពេញបុណ្យមកវាមានបាតដៃបាតជើងវាអាចមានស្នាមហ្នឹងវាអាចមានស្នាមជារូបហ្នឹងទី1មង្គលទី1គឺរូបលំពែងបាលីថាសត្តិហេតុអីបានជាមើលរូបលំពែងចុះលំពែងនឹងឯងមានអត្ថន័យយ៉ាងម៉េចញាតិញោមដឹងហើយថាលំពែងជាអាវុធសម្រាប់ប្រើក្នុងសង្គ្រាមសម្រាប់ព្រះមហាក្សត្រដែលលោកកាន់ដើម្បីចូលសង្គ្រាមដូច្នេះរូបលំពែងនឹងឯងមានអត្ថន័យថាអំណាចផ្លូវលោកប្រសិនបើបុគ្គលណាមួយដែលមានរូបលំពែងនៅក្នុងប្របាទហ្នឹងណាមានរូបលំពែងនឹងឯងនៅក្នុងប្របាទជើងហ្នឹងឬក៏មានរូបលំពែងនៅក្នុងប្របាទដៃបាតដៃមានន័យថាបុគ្គលនឹងឯងនឹងមានអំណាចផ្លូវលោកមានអំណាចច្រើនអាហ្នឹងអត្ថន័យអញ្ចឹងទេចង់មកជាថាព្រះពុទ្ធជាអម្ចាស់នៃយើងព្រះអង្គមានរូបលំពែងយ៉ាងក្នុងបាតមានន័យថាព្រះអង្គនឹងមានអំណាចផ្លូវលោកជាលក្ខណៈនៃព្រះអង្គណាទេទី2រូបផ្ទះកំពូលបាលីថាសិរិវាឆោ ចុះមិនរូបផ្ទះកម្ពូលនឹងមានន័យថាម៉េចផ្ទះកម្ពូលគឺផ្ទះដែលគេលើកហៅជាងយ៉ាងស្អាតអាផ្ទះដែលគេលើកហៅជាងយ៉ាងស្អាតហ្នឹងផ្ទះនឹងឯងពីដើមគេហៅថាផ្ទះកម្ពូលគេហៅឈ្មោះអញ្ចឹងអីដល់ស្រុកយើងហៅផ្ទះអីផ្ទះកប៉ាត់ផ្ទះតាំងផ្ទះអីយ៉ាងម៉េចអាស្រុកយើងបានពីដើមគេហៅផ្ទះកម្ពូលគឺផ្ទះណាដែលគេលើកហៅជាងយ៉ាងស្អាតមានអត្ថន័យថាសិរីមង្គលព្រោះផ្ទះណាដែលស្អាតលើកដល់ស្អាតចឹងហៅជាសិរីមង្គលដូច្នេះប្រសិនបើបុគ្គលណាដែលមួយរូបផ្ទះកម្ពូលនៅក្នុងបាតដៃឬក៏បាតជើងមានន័យថាបុគ្គលនឹងឯងនឹងមាននៅសិរីមង្គលអញ្ចឹងជាលក្ខណៈទេលក្ខណៈចឹងទេហ្នឹងមានន័យអញ្ចឹងមានន័យថាជាសិរីមង្គលដូចជារូបរបស់ព្រះពុទ្ធនៃយើងព្រះអង្គមានរូបផ្ទះកម្ពូលហ្នឹងឯងនៅក្នុងព្រះបាទព្រះអង្គជាមង្គលទី2ទី3រូបផ្កាចន្ទធូញាតិញោមស្គាល់ផ្កាចន្ទធូធ្លាប់ទៅលើចម្រៀងលោកស៊ិនស៊ីសមុទ្រច្រៀងផ្កាចន្ទធូអីអីស្អីស្អីនោះចន្ទធូឈ្មោះអីឈ្មោះចន្ទធូនោះណានាងអីឈ្មោះអីគេថាឈ្មោះចន្ទធូគេហៅផ្កាចន្ទធូផ្កាចន្ទធូហ្នឹងមានអត្ថន័យថាសិរីមង្គលព្រោះផ្កាចន្ទធូនោះមាននៅក្នុងព្រះបាទព្រះពុទ្ធណាមានព្រះបាទព្រះពុទ្ធព្រះបាទព្រះសម្មាសម្ពុទ្ធយើងមានផ្កាចន្ទធូហ្នឹងដូច្នេះរូបផ្កាចន្ទធូដែលជាមង្គលទី3ហ្នឹងមានន័យថាជាសិរីមង្គលអត្ថន័យហ្នឹងអញ្ចឹងណាញាតិញោមខ្លះអត់ស្គាល់អ្នកខ្លះស្គាល់ណាផ្កាចន្ទធូណាទី4គឺរូបសវតិកៈរូបសវតិកៈហ្នឹងមានន័យថារូបស្នាមកកបាតចុងបាក់មុំស្ដាំស្នាមកកបាតហ្នឹងរូបចុងបាក់មុនស្ដាំសេចក្តីថាកាលវិលរបស់កាលវេលាមានន័យថាកាលវិលរបស់កាលវេលារូបទី4មានន័យអញ្ចឹងដូច្នេះមានអត្ថន័យថាតាំងនៅមាំទាំព្រះពុទ្ធនៅយើងនឹងឯងគឺព្រះអង្គតាំងនៅមាំទាំដោយភាពជាព្រះពុទ្ធហ្នឹងអាហ្នឹងគឺដូចជាយើងទាយយ៉ាងញាតិញោមចេះចេះមង្គល108នេះចេះទាយខ្លះខ្លះអូអាចទាយបានណាតិចនងគ្នា100ខ្ញុំទាយអីអត់ចេះទាយអីអាចបន្លំបានចេះប៉ុណ្ណឹងទៅមានន័យថាអ្នកណាដែលមានរូបហ្នឹងគឺមានន័យថាអ្នកហ្នឹងគឺថាតាំងនៅមាំទាំប៉ុន្តែយើងវាខ្វះបុណ្យទៅមានរូបអីទៅណៃតែមានរូបអីញាតិញោមដែលខ្វះបុណ្យហ្នឹងរឿងអីមានរូបមានកងចាក់មានផ្កាឈូកឯណានៅក្នុងបាតដៃបាតជើងនោះខ្វះបុណ្យអាហ្នឹងមង្គលទី4ណានឹងសម្រាប់តអ្នកសម្បូរបុណ្យដែលដូចពុទ្ធអីចឹងហើយរូបទី5ទៅរូបផ្កាឈើក្រងលើសីស័កបាលីថាវៈដង្សកម្មមានន័យថាផ្កាឈើក្រងលើសីស័កគឺជាគ្រឿងទ្រជាគ្រឿងទ្រទ្រង់សម្រាប់ព្រះមហាក្សត្រព្រះមហាក្សត្រលោកពីសម័យបុរាណត្រូវការក្រងផ្កាឈើលើសីស័កអញ្ចឹងមានន័យថាយុស័កមានន័យថាព្រះអង្គនឹងជាអ្នកមានអាយុស័កអាហ្នឹងគឺក្បួនទស្សទាយហ្នឹងចង់បញ្ជាក់ថាបុណ្យព្រះអង្គមកដើម្បីឲ្យព្រះអង្គនឹងមានយុស័កដែលព្រះអង្គមានលក្ខណៈហ្នឹងទី6រូបថាសដាក់គ្រឿងសំណែនរូបថាសដាក់គ្រឿងសំណែនបាលីថាវត្តថាមានហ្នឹងមានអត្ថន័យថាសិរីមង្គលការសម្បូររុងរឿងព្រោះថាដាក់គ្រឿងសម្ដែងសម្រាប់ពិធីបួងសួងដូច្នេះនឹងមានន័យថាជាសិរីមង្គលណាសិរីមង្គលអាហ្នឹងចឹងទេញាតិញោមជាសិរីមង្គលអាហ្នឹងឲ្យយើងបានដឹងពីបុណ្យចង់និយាយថាវាជាបុណ្យវាសនាមនុស្សដែលបានតាក់តែងមកវាមានលក្ខណៈហ្នឹងយើងអាចទស្សទាយទៅតាមហ្នឹងនេះគឺជាការបញ្ជាក់ទៅលើព្រះពុទ្ធដែលព្រះអង្គមានលក្ខណៈទៅហ្នឹងហើយទី7រូបមង្គលទី7នឹងឯងគឺរូបតាំងមាសបាលីថាភតៈបៃឋានតាំងមាសគឺជាទីប្រថាប់របស់ព្រះមហាក្សត្រមានអត្ថន័យថាយុស័កនិងអំណាចខ្ពង់ខ្ពស់យុស័កនិងអំណាចខ្ពង់ខ្ពស់អញ្ចឹងណាហើយទី8រូបកង្វេកង្វេតម្រៃហ្នឹងទៀតមានក្នុងព្រះបាទពុទ្ធដែររូបកង្វេកង្វេតម្រៃជាគ្រឿងសម្គាល់ប្រចាំតំណែងរបស់ព្រះមហាក្សត្រព្រោះក្សត្រនៅក្នុងសម័យបុរាណនោះត្រូវរៀននៅក្បួនតម្រៃវិជាតម្រៃបង្កប់តម្រៃដើម្បីយកតម្រៃនឹងឯងចូលធ្វើសង្គ្រាមដូច្នេះក្បួនតម្រៃនេះសំខាន់បំផុតលើកង្វេនេះដែលត្រូវបញ្ជាតម្រៃដូច្នេះបុគ្គលណាដែលមានកង្វេនៅក្នុងប្របាទជើងឬបាតដៃមានន័យថាអំណាចនិងសេចក្តីយុស័កណាអំណាចនិងយុស័កដ៏ខ្ពង់ខ្ពស់ អាហ្នឹងមានន័យអញ្ចឹងហើយញាតិញោមណាមានទេនាំគ្នាសម្លឹងមើលមើលបាតជើងយើងមានអត់មានរូបកង្វេអត់ព្រោះថាយើងបាតជើងយើងមានកង្វេមានន័យថាយើងមានហើយមានប៉ុនហើយអាចមានអំណាចមានយុស័កច្រើនហើយអាហ្នឹងគឺជាលក្ខណៈទី9នៅក្នុងមង្គលទី9ហ្នឹងអាហ្នឹងចឹងទេនឹងមង្គលទី9ហ្នឹងចឹងទី10រូបសសរបង្គោលរូបសសរបង្គោលបាលីថាតោរណាំងមានអត្ថន័យថាសភាពមាំទាំចុះរូបសសរបង្គោលទៀតរបស់បង្គោលវាមាំទាំហ្នឹងណា11រូបស្វេតឆាប់ស្វេតឆាប់បាលីថាសេតឆាប់តាំងជាគ្រឿងបញ្ជាក់ដល់ព្រះមហាក្សត្រព្រោះស្ដេចកាលណាឡើងសោយរាជត្រូវតែមានស្វេតឆាប់ណាព្រះមហាក្សត្រណាអញ្ចឹងមានអត្ថន័យថាយុស័កនិងអំណាចអាហ្នឹងមានអង្គទី11 12គឺរូបប្រខណ្ឌប្រខណ្ឌជាបាលីថាខកាំងជាអាវុធប្រចាំអង្គរបស់ព្រះមហាក្សត្រមានអត្ថន័យថាយុស័កនិងអំណាចរូប13រូបផ្លិតស្លឹកខ្នោតតាលវណ្ដាំងផ្លិតស្លឹកខ្នោតជាគ្រឿងប្រើប្រាស់របស់ព្រះភិក្ខុសម័យមុនហ្នឹងព្រះភិក្ខុលោកកាលណាប្រើប្រើប្រើផ្លិតលោកប្រើផ្លិតស្លឹកខ្នោតអញ្ចឹងផ្លិតស្លឹកខ្នោតជាគ្រឿងប្រើប្រាស់របស់ព្រះភិក្ខុជាគ្រឿងបញ្ជាក់ភាពល្អមានអត្ថន័យថាសិរីមង្គលណាមានអ្នកញោមណាមានបាតជើងមានស្លឹកខ្នោតរូបស្លឹកខ្នោតអូមានន័យថាអ្នកឯងនឹងមានសិរីមង្គលដោយប្រពុតអញ្ចឹងណា13ណា14រូបផ្លិតកតុយកងោកបាលីថាមរហដ្ឋានជាគ្រឿងប្រកបអិសរិយយុសណាអិសរិយយុសអិសរិយយុសរបស់មហាក្សត្រមានន័យថាយុស័ក16រូបមកុដឬក៏រូបក្របមុខបាលីថាអ៊ុនហៃសាំងជាគ្រឿងរាជកកុធភ័ណ្ឌដែលជាគ្រឿងសម្ដែងដល់ភាពជាក្សត្រទៅបាននៅក្នុងគណៈដែលត្រូវឡើងសោយរាជត្រូវមាននៅគ្រឿងឧបករណ៍5គឺប្រខណ្ឌស្វេតឆាតមកុដតំណប់ជើងមាសដែលហៅសវណ្ណបាតុកានិងផ្លិតកតុយចាមរីដូច្នេះមានអត្ថន័យថាយុស័កនិងអំណាចខ្ពង់ខ្ពស់16រូបបាតបាលីថាបតាំងបាតជាគ្រឿងប្រើប្រាស់របស់ព្រះភិក្ខុមានអត្ថន័យថាសិរីមង្គល17រូបកែវមณีបាលីថាមណិមានអត្ថន័យថាសភាពមាំទាំ18រូបភូមិផ្កាម្លិះបាលីថាសុមនៈទាមੰមានអត្ថន័យថាសិរីមង្គលព្រោះផ្កាម្លិះជាផ្កាមានក្លិនក្រអូបជាផ្កាដតីផ្កាម្លិះហើយ19រូបផ្កាផលិតខៀវរូបផ្កាផលិតខៀវអបលអបលនឹងផលិតខៀវផ្កាឈូកជាសញ្ញលក្ខណៈរបស់ទឹកមានអត្ថន័យថាការសម្បូរសប្បាយការរុងរឿងនិងភាពបរិសុទ្ធណែញាតិញោមណាមានផ្កាផលិតនៅក្នុងបាតជើងនៅក្នុងបាតដៃឬយកសពឃើញផ្កាផលិតអីហ្នឹងមានន័យថាអូយើងនឹងសម្បូររុងរឿងហើយសម្បូរសប្បាយរុងរឿងអាហ្នឹងគឺផ្កាផលិត19លក្ខណៈទី19 20រូបផ្កាផលិតក្រហមរូបផ្កាផលិតក្រហមមានអត្ថន័យដូចគ្នាចឹងទៅគឺការសម្បូរសប្បាយរុងរឿងនិងភាពបរិសុទ្ធហើយ21រូបផ្កាផលិតសក៏មានអត្ថន័យដូចគ្នា22រូបផ្កាឈូកក្រហមក៏មានអត្ថន័យដូចគ្នា23រូបផ្កាឈូកសក៏មានអត្ថន័យដូចគ្នាគឺថាអត្ថន័យហ្នឹងគឺសំដៅទៅលើសម្បូរសប្បាយរុងរឿងនិងបរិសុទ្ធ24រូបឆ្នាំងដាក់ទឹកពេញបាលីថាបណ្ណខៈដោមានអត្ថន័យថាការសម្បូរការចម្រើននិងជោគល្អមានញាតិញោមណាមានរូបឆ្នាំងដាក់ទឹកពេញនៅក្នុងបាតដៃបាតជើងទេណាហ្នឹងមានន័យថាអ្នកដែលមានជោគល្អចម្រើនរុងសម្បូរនឹង24 25រូបថាសដាក់ទឹកពេញមានអត្ថន័យថាការសម្បូរសប្បាយរុងរឿងនឹងដែរថាដាក់ទឹកពេញហើយ26រូបសមុទ្ររូបសមុទ្រណាសមុទ្រ សមុទ្រមាន4ទៀតមាន4សមុទ្រទី1គឺនីលៈហៅនីលៈសាគរសមុទ្រមានពណ៌ខៀវស្ថិតនៅទិសខាងកើតរបស់ភ្នំសេនរុមានពណ៌ដូចជាកែវឥន្ធនិលហើយទី2សមុទ្រដែរគឺខិរសាគរសមុទ្រមានពណ៌ខៀវស្ថិតនៅទិសខាងលិចរបស់ភ្នំសេនរុខិរៈខៀវសុទ្ធនីលៈក៏ខៀវដែរបាទខៀវវាផ្សេងគ្នាអាមួយរបៀបដូចថាពណ៌ប៊ិចណានឹងនៅខាងលិចរបស់ភ្នំសេនរុហើយទី3គឺបៃតសាគរមហាសមុទ្រពណ៌លឿងស្ថិតនៅខាងជើងភ្នំសេនរុដែលមានពណ៌មាសហើយទី4នោះគឺបលិកសាគរមហាសមុទ្រមានពណ៌កែវផលិតស្ថិតនៅទិសខាងលិចរបស់ភ្នំសេនរុមិនខាងលិចទេខាងត្បូងច្រឡំខាងត្បូងទាំងខាងត្បូងស្ថិតនៅទិសខាងត្បូងព្រោះខាងលិចមានហើយកើតមានហើយអញ្ចឹងស្ថិតនៅទិសខាងត្បូងគឺមហាសមុទ្រតាមប្រក្រតីហើយ27ទាំង27រូបភ្នំចក្រវាលណារូបភ្នំចក្រវាលគឺភ្នំដែលជាទីតាំងនៅរបស់ចក្រវាលលិចចុះក្នុងមហាសមុទ្រទាំង4ភ្នំចក្រវាលនេះខ្ពស់ផុតពីទឹក82000យោជន៍មួយចុះទៅនៅខាងក្រោម82000យោជន៍អាហ្នឹងគឺជាសេចក្តីជឿនៅក្នុងពុទ្ធសាសនាយើងហ្នឹង28រូបភ្នំហេមពាធបាលីថាហេមវាតាំងនៅក្នុងចម្ពោះទ្វីប29រូបភ្នំសេនរុជាកែនគោរបស់ចក្រវាលតាមសេចក្តីជឿក្នុងពុទ្ធសាសនាមានកម្ពស់កម្រាស់និងលើកចុះទៅខាងក្រោម84000យោជន៍ក្នុងភ្នំសេនរុហើយនៅកម្ពស់ភ្នំសេនរុនឹងគឺជាទីតាំងនៅរបស់ឋានសួគ៌ជាន់តាមឋានតាវតឹងអាហ្នឹងការជឿពុទ្ធសាសនាយើងហ្នឹងវាយ៉ាងអញ្ចឹង30ព្រះអាទិត្យសូរិយោជាផ្កាយគោចរជុំវិញភ្នំសេនរុក្នុងលំដាប់កំពូលភ្នំយុគន្ធរដែលទាបជាងភ្នំសុមេរុធ្វើឲ្យការរដូវកាល3គឺមានហេមន្តរដូវរដូវរងារដូវរងាយើងរាប់ពីខែ12ខែ1ខែ2និងខែ3ដែលគុណចាស់សួរមកសួរម្សិលមួយថ្ងៃហេមន្តរដូវរាប់ពីថ្ងៃណាគឺហេមន្តរដូវរាប់ពីខែ12ខែ1ខែ2ខែ3អាហ្នឹងហេមន្តរដូវនិយាយពីដំណើរគោចររបស់ព្រះអាទិត្យហ្នឹងហើយព្រះអាទិត្យគោចរនៅក្នុងគោណវិថីគោណវិថីគឺថារដូវក្តៅនៅក្នុងកមហន្តរដូវគឺរាប់តាមពីខែ4ខែ5ខែ6ខែ7ហ្នឹងខែយើងធម្មតាហ្នឹងណាយើងរាប់សូរិយាគតិហ្នឹងណាដល់រាប់ពីមេសាឧសភាមិថុនាកក្កដាណាហើយព្រះអាទិត្យគោចរនៅក្នុងអច្ចវិថីនៅក្នុងវស្សារដូវរដូវភ្លៀងហ្នឹងគឺរាប់ពីខែ8ខែ9ខែ10និងខែ11នឹង3រដូវហ្នឹងនឹងព្រះអាទិត្យគោចរនៅក្នុងនិកវិថីព្រោះវិថីព្រះអាទិត្យមានគោមានគោណវិថីគោណវិថីគឺថារដូវក្តៅរដូវរងាច្រឡំអច្ចវិថីអច្ចវិថីរដូវក្តៅហើយនិកវិថីរដូវភ្លៀងហ្នឹងមាន3វិថីហ្នឹងនឹង30 31រូបច័ន្ទរូបច័ន្ទប្រច័ន្ទជាផ្កាយដែលគោចរជុំវិញភ្នំព្រះសុមេរុដូចគ្នាតែមានវងគោចរទាបជាងព្រះអាទិត្យ1000យោជន៍ហ្នឹង1000យោជន៍ណាហ្នឹងនិយាយអំពីផ្កាយផ្កាយអាទិត្យផ្កាយប្រច័ន្ទបើយើងហៅថាប្រច័ន្ទព្រះអាទិត្យហ្នឹងហើយ32គឺរូបផ្កាយនក្ខត្តរិករូបផ្កាយនក្ខត្តរិកអីជាផ្កាយនក្ខត្តរិកផ្កាយនក្ខត្តរិកទាំងអស់មាន27ពួកហើយសិននៅក្នុងស្នាមប្របាទប្រពុតហើយផ្កាយដូចជាផ្កាយទី1អសវិន័យផ្កាយទី2ភរណីផ្កាយទី3ករិតិកាផ្កាយទី4រោហិនីផ្កាយទី5មរិកសិរៈមរិកសិរៈខ្មែរហៅមកសិនោះណាខ្មែរយើងហៅវាមិនចំតាមបាលីទៅជាមកសិប៉ុន្តែអានតាមបែបឈ្មោះផ្កាយគេហៅមរិករិសិមរិកមរិករិសិរៈមរិករិសិរៈខ្មែរហៅមកសិនោះផ្កាយទី6អាទិរា កាយទី7គឺបណប្រសោបណប្រសោហ្នឹងខ្មែរហៅបណប្រសោផ្កាយទី8គឺបោសយៈ ខ្មែរយើងហៅផ្កាយខែបោះនោះទី9អាសលេសាទី10មគ្គាមគ្គាខ្មែរយើងហៅថាខែមិញនោះណាផ្កាយ11ឈ្មោះផ្កាយពពកភគុណីខ្មែរយើងហៅប្រគុណខាងដើមណាពពកភគុណីផ្កាយ12ឧត្តរភគុណីឧត្តរប្រគុណអាហ្នឹងផ្កាយ13ហសបៈផ្កាយ14ចេត្រៈចេត្រៈខ្មែរហៅខែចែកនោះចេត្រៈផ្កាយ15សវាតិផ្កាយ16វិសាខាវិសាខាខ្មែរយើងហៅខែវិសាផ្កាយ17អនុរដ្ឋៈផ្កាយ18ចេថាចេថាខ្មែរហៅខែជើ19ផ្កាយមូលៈហើយ20ផ្កាយពុបសាថៈពុបសាថៈហ្នឹងអាសាទី1ហើយយើងហៅអាសាទី1អាសាខែលើកហ្នឹងលើកខែអាសាហ្នឹងណា21គឺផ្កាយឧត្តរសាទឧត្តរសាទឧត្តរសាទហើយអាសាទី2ហើយទី22គឺផ្កាយសវរណៈហើយ23គឺផ្កាយកនិដ្ឋៈ24គឺផ្កាយសតិភសជ្ជៈហើយ25គឺផ្កាយពពកភត្របុត្រ26គឺផ្កាយឧត្តរភត្របុត្រ27គឺផ្កាយរិវជីរិវដីផ្កាយទាំងអស់មាន27ផ្កាយអាហ្នឹងក៏អាចធ្វើថាផ្កាយអ្នកខត្តរិកដែលយើងនោះមានទាយអូមើលអ្នកខត្តរិកអាម៉េចប៉ះចំផ្កាយអីអីទៅណាគេទាយផ្កាយហ្នឹងញាតិញោមអូអ្នកខត្តរិកអីមានថ្ងៃនេះជាថ្ងៃប្រកបដោយអ្នកខត្តរិកសេរីសួស្តីជ័យអមង្គលអញ្ចឹងអ្នកខត្តរិកហ្នឹងមាន27ហ្នឹងនឹងរូបផ្កាយអ្នកខត្តរិកហ្នឹងមាននៅក្នុងប្របាទប្រពុតដែរហើយ33រូបទ្វីបធំទាំង4និងទ្វីបតូចតូចទ្វីបតូចតូចទៅហៅបាលីថាបរតទីបាហ្នឹងមានទ្វីបធំទាំង4និងទ្វីបតូចតូចនឹងនៅក្នុង33រហូតដល់36ទ្វីបធំនិងទ្វីបតូចព្រោះទ្វីបធំមួយមួយទ្វីបធំមួយមានបរិវារទ្វីបបរិវារ500ដូច្នេះទ្វីបទាំងអស់វាមាន4ទ្វីប4ទ្វីបនឹងឯងត្រូវមានបរិវារ2000បរិវារនៃទ្វីបរបស់ភ្នំព្រះសម័យហ្នឹងដូចជាចម្ពូទ្វីបយើងហៅចម្ពូទ្វីបដែលយើងសប្តាហ៍នេះចម្ពូទ្វីបស្ថិតនៅទិសខាងត្បូងមានដើមព្រីងជាសញ្ញាលក្ខណៈជាទ្វីបដែលមនុស្សយើងរស់នៅនេះជាទីកាលឡើងនៃព្រះពុទ្ធព្រះបច្ចេកពុទ្ធពុទ្ធសាវកនិងស្ដេចចក្រពត្តិនៅក្នុងទ្វីបយើងនេះហើយមានសន្តានដូចជារូបរទេះមានតែទៅនឹងឯងគឺ10000យោជប៉ុនឋានសួគ៌ចន្តាវតੰឬក៏ប៉ុនក្រុងអាសុលនិងអវជ័យនរកមនុស្សដែលនៅអាស្រ័យនៅនឹងមុខនៅទីហ្នឹងមានមុខហើយមុខរបៀបដូចរទេះមិនហើយមួយទៀតគឺពពកវេទេហទ្វីបស្ថិតនៅទិសខាងកើតមានដើមច្រេះដើមច្រេះជាសញ្ញាជាសញ្ញាលក្ខណៈណាជាសញ្ញាលក្ខណៈហើយមានស្ថានដូចជាប្រចាំខែរនោចតតឹងមាន7000យោជមនុស្សនៅទីនោះមានមុខដូចជាប្រចាំខែរនោចចឹងហើយនៅទ្វីបមួយទៀតគឺអបរកោយានទ្វីបអបរកោយានទ្វីបខ្មែរយើងបដាថាអាម៉ណាអាម៉កោយានទ្វីបហ្នឹងស្ថិតនៅទិសខាងលិចមានដើមខ្ទុំជាសញ្ញាលក្ខណៈមានសន្តានដូចជាកញ្ចក់តតឹងនឹងឯងមាន7000យោជហើយមនុស្សនៅក្នុងស្រុកទ្វីបហ្នឹងមានវកដូចកញ្ចក់ហើយទ្វីបមួយទៀតនៅទិសខាងជើងឧត្តរករោទ្វីបស្ថិតនៅទិសខាងជើងមានដើមកັບប្រព្រឹត្តជាសញ្ញាលក្ខណៈមានសន្តាន4ជ្រុងដូចតាំងហើយតតឹងមាន8000យោជមនុស្សមានមុខដូច4ជ្រុងមុខ4ជ្រុងហើយយើងឃើញហើយតែមនុស្សពិភពផ្សេងណាអូវ៉ែនពិភពផ្សេងហ្នឹងចាក់ទ្វីបដតីដូចគ្នាតតឹងនឹងបណ្ដោយប៉ុនគ្នាជាដែនកើតរបស់មនុស្សបំពេញកុសលទុកច្រើនគឺជាមនុស្សដែលមានរូបស្អាតស្អាតញាតិញោមចង់ទៅកើតនៅក្នុងដករោទ្វីបទេមនុស្សទោះបីជាមានអាយុមនុស្សប្រុសមនុស្សប្រុសទោះបីមានអាយុឡើង50 60តែមានសម្បុរសាច់ឈាមនោះប្រហែលមនុស្សអាយុ25ឆ្នាំហើយបើសិនជាមនុស្សស្រីវិញឡើងអាយុ8 9អីចឹងទៅណា8 9អីចឹងទៅព្រោះមនុស្សនៅនោះមានអាយុ1000ឆ្នាំណាគឺថាទោះបីមានអាយុច្រើនអញ្ចឹងប៉ុន្តែសាច់ឈាមសក់មុខមាត់ដូច16ឆ្នាំអញ្ចឹងអាហ្នឹងមនុស្សមនុស្សនៅដល់ក្រោយទ្វីបអីស្អាតមែនព្រោះ នៅនោះអត់មានគ្រោះធម្មជាតិទេដល់ដល់កណ្ដាលទ្វីបអត់មានទេអត់មានចាំបាច់ភ័យពីសត្វសាហាវភ័យពីធម្មជាតិភ័យពីអាហារភ័យអំពីរដូវត្រជាក់ក្តៅអីអត់បាច់ភ័យទេនៅដល់កណ្ដាលទ្វីបហ្នឹងសុខសប្បាយជានិច្ចហើយរក្សាសិល5មនុស្សនៅទៅស្លាប់ទៅដល់ទៅកើតតាមតាវតឹងហើយទាំងអស់គ្នាហ្នឹងអាហ្នឹងសម្រាប់មនុស្សនៅដល់កណ្ដាលទ្វីបហីដូចជាហត់ដែរសុំផ្សាទឹកមួយម៉ាត់ដាក់ទឹកបន្តិចចឹងទៅយើងធូរបន្តិចញាតិញោមណាខំមកនិយាយចិត្ត2ម៉ោងហើយអត់មានញាតិញោមណាឲ្យទឹកហូបដាក់ទឹកហូបបន្តិចមើលចាំដាក់បានបន្តិចផ្សាទៅទៀតចឹងញាតិញោមស្ដាប់ទៅទៀតដល់ណាមិញដល់ទ្វីបហ្នឹងរូបទី37រូបស្ដេចចក្រពត្តិណាស្ដេចចក្រពត្តិនិងបរិវារសបរិវាសោចក្រវត្តិបច្ច័យចក្រពត្តិគឺជារាជារបស់ក្សត្រទូទាំងពិភពលោកមានកំណើតនៅក្នុងចម្ពោះទ្វីបតាមការជឿពុទ្ធសាសនាយើងហ្នឹងគឺថាកើតឡើងក្នុងរវាងដែលមិនមានពុទ្ធត្រាស់ដឹងក្នុងលោកគ្រាខ្លះមានបច្ច័យចក្រពត្តិគ្រប់គ្រងទ្វីបប្រកបដោយគុណធម៌និងចរិយាធម៌ជាអ្នកមានទ្រព្យសម្បត្តិច្រើនអានេះយើងហៅថាស្ដេចចក្រពត្តិនោះនឹងក៏មាននៅក្នុងប្របាទពុទ្ធដែររូប38គឺរូបសង្សោវិលទៅទិសខាងស្ដាំបាលីថាតកេណាវត្តសេតសង្ខោតកេណាវត្តយើងបាលីយើងហៅខ្មែរហៅតកេណាវត្តគឺសង្សោមានលក្ខណៈទៅវិលទៅខាងស្ដាំសង្ឃជាសញ្ញលក្ខណៈរបស់ពធីព្រាមមានន័យថាសរីមង្គលញាតិញោមឃើញទេនៅក្នុងពធីមង្គលក្តីរាជាពិស័យក្តីក្នុងពធីរតីក្តីគេតែងផ្លុំសាំងខ្ញុំទិញស្គាល់សាំងតែអាសាំងពណ៌សធំនោះណាហើយផ្លុំទីទៀតមកអាហ្នឹងគេសម្គាល់ថាសាំងហ្នឹងគឺជាមង្គលអញ្ចឹងរូបសាំងនោះក៏មានក្នុងប្របាទពុទ្ធដែរមានន័យថាជាសរីមង្គលហើយ39រូបត្រីមាសគូបាលីថាសវណ្ណមច្ចយុកលាំងជាសញ្ញាលក្ខណៈរបស់ទឹកនិងជីវិតមានអត្ថន័យថាការសបោសេចក្តីរុងរឿងអញ្ចឹងបានមានគេទាយថាបើយើងយល់សពឃើញចាប់ត្រីយល់សពឃើញត្រីអីហ្នឹងក៏ថាមានលៀបហើយមានលៀបហើយគេទាយចាក្បួនទៅទាយយល់សពឃើញត្រីអីចឹងទៅតិចយល់សពឃើញបានត្រីយល់សពឃើញចុះរាវចាប់ត្រីយល់សពឃើញត្រីមានន័យថាបានលៀបហ៎មកក៏ជាមានលុយហូរចូលដែរអាហ្នឹងត្រីអញ្ចឹងបាននៅក្នុងហ្នឹងគឺមានរូបត្រីមាសមកគូរូបត្រីមាសមកគូហ្នឹងមាននៅក្នុងប្របាទពពុទ្ធហ្នឹងមានន័យថាការសបោសេចក្តីចម្រើនរូបត្រីហ្នឹងហើយ40រូបកងចក្រកងចក្រកងចក្រហ្នឹងជាគ្រឿងសម្គាល់នៃការកម្ចាត់សត្រូវមានន័យថាជ័យជំនះហើយ41រហូតដល់47គឺរូបស្ទឹងរូបស្ទឹង7ខ្សែរូបស្ទឹងហ្នឹងគឺជាស្ទឹងសីតណ្ដទាំង7ដែលនៅរវាងភ្នំសត្វបរិភ័ណ្ឌឡោមព័ទ្ធជុំវិញភ្នំសមេរុនិងកន្លែងខ្លះហៅថាសីទាប្រែថាស្ទឹងលិចទូកបានហៅថាស្ទឹងលិចទូកពីព្រោះស្ទឹងនឹងឯងមានទឹកល្អិតសំបីតរោមកងោកដែលធ្លាក់ចូលទៅក្នុងទឹកហ្នឹងក៏លិចចូលទៅខាងក្នុងដែរអត់អាចតាំងនៅលើទឹកនឹងបានទេស្ទឹងទាំង7នេះនៅឡោមព័ទ្ធភ្នំសត្វបរិភ័ណ្ឌគេហៅថាភ្នំសីតណ្ដទាំង7ស្ទឹងហ្នឹងហើយ48រហូតដល់ទៅ54រូបហ្នឹងណាគឺរូបរណ្ដៅភ្នំទាំង7ហើយបាលីថាសត្វមហាសិលាភ្នំទាំង7ហ្នឹងគឺ1ភ្នំយុគន្ធរ2ភ្នំអិសិសន្ធរ3ភ្នំករវត្ត4ភ្នំសុទស្សនៈ5ភ្នំនិមន្ធរ6ភ្នំវិន្តកៈ7ភ្នំអសកណ្ដៈអសកណ្ណៈអានេះយើងរៀបរាប់តាមភ្នំដើម7ក្នុងកពីវិសុទ្ធមគ្គនិងកពីសមន្តបាសាបិកាប៉ុន្តែនៅក្នុងនិមរាជាដកនោះរាប់ភ្នំសុទស្សនៈតបងគេតាមសេចក្តីវិជ្ជាក្នុងកពីជាលង្ការដេកាគឺថាពេលនឹងឯងគឺមានតល័យទេបុត្រនឹងបានហោះបរទេសដឹកនិមរាជមកចំភ្នំហ្នឹងក៏រាប់ភ្នំហ្នឹងរហូតដល់ភ្នំក្រែហើយក៏រាប់ទៅជ្រះមកវិញមកប៉ុន្តែពិតភ្នំទី1ហ្នឹងគឺភ្នំយុគន្ធរដែលភ្នំទី1ណាហ្នឹងហើយ55រូប55រហូតដល់រូប56 61 គឺបល័យថាសត្វមហាសារ៉ាគឺស្រះធំទាំង7នៅក្នុងព្រៃហេមពៀនដូចជាអណោតស្រះកណ្ណមុណ្ឌស្រះរថការស្រះឆាប់តន្តស្រះស្រះកុណាឡាស្រះមណ្ឌីកិណីស្រះសេហបតៈនឹងស្រះហ្នឹងមាន7ស្រះនៅភ្នំហេមពៀនហ្នឹងក៏មាននៅក្នុងព្រះបាទពុទ្ធដែររូបមង្គលដែរ62រូបស្ដេចគ្រុឌបល័យថាសុបណ្ណរាជានឹងបល័យថាសុបណ្ណរាជាមានន័យថារូបស្ដេចគ្រុឌសុបណ្ណរាជាគ្រុឌជាសត្វដែលមានឫទ្ធិច្រើនមានលក្ខណៈជាមនុស្សផ្សំនឹងសត្វគ្រុឌណាមានលក្ខណៈជាមនុស្សផ្សំនឹងសត្វមានកាយធំកម្ពស់ជាង50យោជន៍មានទីនៅដូចទេវតាអាស្រ័យនៅក្នុងបរិវេណព្រៃរកាជុំវិញស្រះសឹមពលីនៅក្នុងព្រៃហេមពៀនគ្រុឌនឹងហើយបើនៅក្នុងកតិព្រាមនៅក្នុងសាសនាព្រាមសត្វគ្រុឌជាពាហនៈរបស់ព្រះនរាយណ៍អញ្ចឹងគ្រុឌនឹងគឺអំណាចមានន័យថាអំណាចដែរនៅក្នុងមង្គល108ហ្នឹង63រូបកពើរូបកពើមាននៅក្នុងព្រះបាទពុទ្ធដែររូបហ្នឹងបល័យថាសុសុមារកោកពើជាសញ្ញលក្ខណៈរបស់ទឹកកពើគឺជាគឺលក្ខណៈរបស់ទឹកមានន័យថាតិចតិជុំការសម្បូរសបាយរុងរឿង64រូបទងជ័យបល័យថាធៈជោមានអត្ថន័យថាយុស័កអំណាចនិងជ័យជំនះ65រូបទងសម្ពត់បល័យថាមិនសម្ពត់ទេសម្ពុតបល័យថាបដាកាន់មានអត្ថន័យថាកិត្តិយសនិងអត្ថន័យរបស់រូបមួយមួយហ្នឹងណា66រូបវើកែវញាតិញោមស្គាល់វើវើដូចក្រែស្នែងអញ្ចឹងថារតនបាដង្កីជាទីបឋមរបស់ព្រះមហាក្សត្រមានអត្ថន័យថាយុស័កនិងអំណាច67រូបផ្លិតមាសបល័យថាសវណ្ណវិលវិជ្ជនីជាគ្រឿងប្រើប្រាស់ខ្ពស់របស់ព្រះមហាក្សត្រមានន័យថាអំណាចនិងយុស័ក68រូបភ្នំកៃឡាសភ្នំកៃឡាសញាតិញោមដឹងភ្នំកៃឡាសនៅណាទេភ្នំកៃឡាសនឹងឯងស្ថិតនៅក្នុងញើកភ្នំហេម៉ាឡ័យទៅប្រទេសនេប៉ាល់ទៅទៅតាមញើកភ្នំហេម៉ាឡ័យទៅឃើញភ្នំកៃឡាសហ្នឹងហើយបានជាភ្នំកៃឡាសអញ្ចឹងមកពីនៅក្នុងកតិព្រាមសាសនាព្រាមសាសនាហិណ្ឌូនិយាយថាភ្នំកៃឡាសហ្នឹងគឺជាភ្នំខ្លឹមរបស់ចក្រវាលហើយគឺជាទីប្រថាប់របស់ព្រះអ៊ីស្វរៈដែលយើងហៅថាព្រះអ៊ីសូបល័យទៅអ៊ីស្វរៈនឹងហើយយ៉ាងទៅថាបារមីរបស់ព្រះពុទ្ធជាម្ចាស់នៅលើពួកទេវតាហ្នឹងសំបីតែពួកទេវតាដែលគេសម្គាល់នៅលើភ្នំកៃឡាសហ្នឹងក៏ព្រះអង្គខ្ពង់ខ្ពស់ជាងដែរជាងពួកហ្នឹងដែរអញ្ចឹងបានជាមានរូបភ្នំកៃឡាសហ្នឹងក្នុងព្រះបាទរបស់ព្រះពុទ្ធដែរដែលជំនឿរបស់ពួកសាសនាព្រាហ្មណ៍នោះ69រូបស្ដេចរាជសីបល័យទៅរាជសីហរាជាជាសញ្ញលក្ខណៈសម្ដែងដោយអំណាចរបស់កេសររាជសីដែលកេសររាជសីនឹងឯងថានៅក្នុងព្រៃហេមពៀនមានពីរប្រភេទសត្វហ្នឹងវាមានពីរប្រភេទណាមួយពួកមានមាត់ស្បែកនិងជើងទាំង4ពណ៌ក្រហមមួយពួកទៀតមានពណ៌សទាំងកាយស៊ីមរិតជាអាហារពួកសត្វហ្នឹងបណ្ដងនេះស៊ីមរិតជាអាហារអាស្រ័យនៅក្នុងលាងនេះលាងប្រាក់មានរិទ្ធច្រើនហើយ70រូបស្ដេចខ្លាខ្លាធំបល័យថាភជខៈរាជាភជខរាជាភជខៈណាភជខៈភជខៈរាជាបល័យថាអញ្ចឹងជាសត្វនៅក្នុងព្រៃហេមពៀនដែរមានអត្ថន័យដូច69យ៉ាងដែរហើយ71ហ្នឹងគឺរូបស្ដេចសេះវេលាអាកាសបល័យតវេលាអាកោអសរិជាជាសេះក្នុងតកោសេះកែវនៅក្នុងព្រៃហេមពៀនមានលក្ខណៈដូចមេឃមានថ្ងាសនឹងកញ្ចក់ជើងទាំង4មានពណ៌ដូចជាទឹកលក់ស្បែកសរោមខ្មៅទន់មានឫទ្ធិអាចហោះបានសេះហ្នឹងជាសេះគោបារមីរបស់ស្ដេចចក្រពត្តិនឹងសេះហ្នឹងលោកត្រាតែមានស្ដេចចក្រពត្តិមែនទៅសេះហ្នឹងទៅនៅជាមួយស្ដេចចក្រពត្តិហើយនៅរូបសេះ71 72រូបស្ដេចតម្រៃអបោសុតបល័យថាអបោសុទ្ធវេរណរាជាតកោតម្រៃអបោសុតនឹងជាប្រភេទតម្រៃមួយក្នុងតម្រៃរតនៈទាំង10ដែលមាននៅក្នុងព្រៃហេមពៀនតម្រៃហ្នឹងមានអំណាចអីអស្ចារ្យណាស់តែវាថាមានលក្ខណៈពណ៌កាយសដូចខែពេញបរមីជើងនឹងផ្លុកមានពណ៌ក្រហមតម្រៃហ្នឹង ហើយសម្រាប់តែស្ដេចចក្រពត្តិទេយឿនអីមិនបានជិះទេតម្រៃហ្នឹងនោះហើយ73រូបស្ដេចនាគវាសកីដែលវាសកីឧកររាជានាគវាសកីហ្នឹងគឺជានាគដែលមានអាយុវែងជាងគេហើយនាគហ្នឹងតាមនៅក្នុងសាសនាព្រាហ្មណ៍សាសនាហិណ្ឌូដែលយើងធ្លាប់បានដឹងមកនាគហ្នឹងឯងដែលក្នុងរឿងកោទឹកសមុទ្រអាហ្នឹងគេហៅនាគហ្នឹងគេឲ្យឈ្មោះថានាគវាសកីរូបនាគវាសកីនោះក៏មាននៅក្នុងស្នាមព្រះបាទព្រះពុទ្ធដែរ74រូបស្ដេចហង្សស្ដេចហង្សដែលស្ថិតនៅក្នុងគុហាមាសលើភ្នំចិត្តត្រកោតនៅក្នុងព្រៃហេមពៀនតំណៅលើអំណាចយុស័កនឹងដែរ75រូបស្ដេចគោឧសពឬគេហៅស្ដេចគោឧសភៈឧសភៈរាជជាប្រភេទគោស្ថិតនៅក្នុងវងគោដែលមានកម្លាំងច្រើនមានកម្លាំងស្មើនឹងគោដតី500គោគោដតី500បានស្មើកម្លាំងគោនឹងមួយគោឧសពហ្នឹងណាហ្នឹងគឺថាជាសញ្ញាលក្ខណៈនៃសេរីនិងការសម្បូរសប្បាយ76រូបស្ដេចតម្រៃអេរ៉ាវ៉ាន់រូបស្ដេចអេតម្រៃអេរ៉ាវ៉ាន់អេរ៉ាវ៉ាន់ទេវបុត្រនិមិត្តខ្លួនជាតម្រៃមានពីរអាណរបស់ព្រះអិនហើយព្រោះនៅក្នុងឋានតាវតឹងហ្នឹងមានទេវបុត្រមួយឈ្មោះអេរ៉ាណទេវបុត្រប្រសិនបើព្រះអិនចង់ទៅទស្សនានៅទីណានៅក្នុងព្រៃណាឧទ្យានណាដូចឧទ្យានសួននន្តវ័នអីចឹងទៅអេរ៉ាវ៉ាន់ទេវបុត្រណាខ្លែងខ្លួនធ្វើជាតម្រៃទៀតញនោមកតម្រៃធំណាកម្ពស់ឡើង150យោជន៍ហើយមានក្បាលឡើង33ក្បាល33ក្បាលសម្រាប់ឲ្យទេវបុត្រទាំង33ហ្នឹងអង្គុយព្រះអិនហ្នឹងអង្គុយកដាលណាដែលនិយាយវាធ្លាប់ទៅបន់ជាមួយគ្នាក្នុងរឿងមាឃមេនុបនោះណាក្បាលនិមិត្តក្បាលឡើង33ក្បាលហើយផ្លុកគ្រាន់តែផ្លុកមាន7ផ្លុកផ្លុក7ហើយផ្លុកនៃមួយមួយហ្នឹងមានស្រះធំធំ7និមិត្តស្រះទេស្រះនឹងឯងនៅក្នុងផ្លុកហ្នឹងណែស្រះក្នុងផ្លុកហ្នឹងមួយផ្លុកធំធំនោះហើយស្រះនៃមួយនៃមួយហ្នឹងមានផ្កាឈូក7ហើយផ្កាឈូក7នឹងឯងមានតបកហ្នឹង7ផ្កាឈូក7ហ្នឹងចេញជាតបក7ហើយនៅក្នុងតបកផ្កាឈូកហ្នឹងឯងមានទេពអប្សរ7នាក់ក្នុងផ្កាឈូកនីមួយមួយមានទេពអប្សរ7នាក់ហ្នឹងឈររាំលេងនៅហ្នឹងហ្នឹងនេះអស្ចារ្យមែនតើអាហ្នឹងតម្រៃអេរ៉ាវ៉ាន់ហ្នឹងដែលជាបានដើរលេងកំសាន្តក្នុងឧទ្យានហ្នឹងញាតិញោមយល់ណាអាហ្នឹងចឹងណាអេបានជាទេបត់ជិះតម្រៃហ្នឹងដើរលេងហ្នឹងយ៉ាងម៉េចទេណោះនៅឋានតាវតឹងមានណាផ្កាឈូកមានតម្រៃអីទេពអប្សរនេះឈររំលើផ្កាឈូកលើផ្កាឈូកហ្នឹងនឹងភ្លុកតម្រៃហើយភ្លុកតម្រៃហ្នឹងមានស្រះនៅកដាលហ្នឹងទៀតអីអស្ចារ្យមួយយ៉ាងដែរហ្នឹងហើយ77រូបមកមាសអាមកមាសហ្នឹងសត្វដូចសត្វនាគចឹងប៉ុន្តែមានជើងនិយាយទៅគឺនាគចិនអានាគចិននៅលេងរាល់ថ្ងៃឃើញគេគូនាគគូអីហ្នឹងអាហ្នឹងនាគចិនហ្នឹងគេហៅសត្វមង្គដែលនៅក្នុងផ្កាខ្មែរយើងហៅផ្កាយមករាហ្នឹងណាមករាកុម្ភៈហ្នឹងមករាហ្នឹងគឺសំដៅលើមកហ្នឹងហើយប៉ុន្តែមកហ្នឹងឯងវាមានជើងប៉ុន្តែទួយដូចនាគចឹងហើយដូចនាគប៉ុន្តែមានជើងដល់នាគអត់មានជើងទេបើមកមានជើងរូបសត្វមកហ្នឹងអានឹងមានអត្ថន័យដែលយូរស័កអំណាចនិងជោគល្អមាំទាំ78រូបសំពៅមាសមុខ4សំពៅមាសមុខ4គឺជាសម្បត្តិរបស់ស្ដេចចក្រពត្តិសំដៅទៅលើភាពមាំទាំនឹងដែរ79រូបមេគោដោះមេគោដោះហ្នឹងមេគោដែលមានដោះហ្នឹងគឺថាទឹកដោះហ្នឹងអាមេគោមានទឹកដោះណាអាហ្នឹងសំដៅលើការសបោសបាយ80រូបកណោកណោជាប្រភេទសត្វដែលជារូបមនុស្សពាក់កណ្ដាលមនុស្សពាក់កណ្ដាលសត្វពាក់កណ្ដាលមានខ្លួនជាមនុស្សផ្នែកខាងក្រោមជាសត្វអាស្រ័យនៅនឹងភ្នំកៃឡាសដែលមានទីក្រុងស្រស់ស្អាតដូចសួរជាន់តាវតឹងអញ្ចឹងពាក្យប្រែហ្នឹងប្រែថាអ្នកដែលប្រហែលដូចមនុស្សកណោហ្នឹងប្រែទៅអញ្ចឹងណាហើយបើតាមនៅក្នុងសាសនាព្រាហ្មណ៍គេថាមានមុខដូចមនុស្សខ្លួនដូចសេះអញ្ចឹងវិញមានមុខដូចសេះមានខ្លួនដូចមនុស្សហើយសោយទិព្វសម្បត្តិមានន័យថាមនុស្សវាគួរខ្ពើមរអើមទៅវិញអានឹងសាសនាព្រាហ្មណ៍គេប្រែអញ្ចឹងដល់ក្នុងសាសនាព្រះពុទ្ធយើងប្រែថាអ្នកដែលប្រហែលដូចមនុស្សចេះវិញ81រូបកណោរីកណោរីហ្នឹងគឺជាភេទស្រីវាលក្ខណៈដូចជា80ចឹងដែរ82រូបសត្វករវត្តករវត្តករវត្តនេះ ជាសត្វមានសម្លេងពីរោះណាស់អ្នកណាដែលបានឮសម្លេងសត្វករវឹកនឹងហើយគឺថាភ្លេចពីការងារធ្វើរហូតដល់ទៅខ្លាដែលវាកំពុងដេញខំរឹកប្រសិនបើឮសម្លេងសត្វករវឹកយំខ្លានឹងលែងខំកំពុងតែចាប់រៀបខំអញ្ចឹងលើកចកោមឬក៏លើកដៃស្ទុះវាខំអញ្ចឹងឮទៅសម្លេងនឹងគាំងនៅនឹងមកស្ដាប់សិនអាសត្វមរឹកដែលកំពុងតែភ័យរត់នឹងឮសម្លេងនឹងស្ដាប់សិនវាចឹងទេសម្លេងសត្វនឹងពិរោះរហូតដល់ឧបមាសម្លេងពពុទ្ធដូចជាសម្លេងសត្វករវឹកហើយសម្លេងករវឹកនោះពិរោះដូចជាសត្វដូចជាព្រំយ៉ាងដែរឬដូចជាពពុទ្ធចឹងហ្នឹងសត្វករវឹកណាអញ្ចឹងបានពីដើមនោះថាអើយសម្លេងខ្ញុំអើយព្រោះដូចករវឹកពោឡើងសន្ធឹកដល់អ្នកដតីនោះណាពីដើមគេហៅអីស្នេហ៍មុខគេមិននោះចាស់ចាស់ពីដើមមនុស្សសូត្រហើយអីស្របឮចឹងឮអីសម្លេងអើយសម្លេងខ្ញុំអើយព្រោះដូចករវឹកអីខ្ញុំនិយាយទៅសន្ធឹកដល់អ្នកដតីព្រោះអីណាអេហេមេមេអាមីអីមិនចេះទេប៉ុន្តែធ្លាប់តែឮវាថានិយាយពីរឿងសម្លេងករវឹកណាពីព្រោះទៅឲ្យសម្លេងឯងហ្នឹងនិយាយទៅគេព្រោះចឹងដែរអាហ្នឹងចឹងហើយ83រូបស្ដេចសត្វកងោកបាលីថាមយូរាជាជាសញ្ញលក្ខណៈនៃភាពស្រស់ស្អាតនិងសិរីមង្គល84រូបស្ដេចសត្វគ្រាលសត្វគ្រាលបាលីថាកោងចារាជាកោងចារាជាជាសញ្ញលក្ខណៈរបស់សិរីមង្គល85រូបស្ដេចចក្រពៀតអីមិនចេះសត្វចក្រពៀតញោមបាលីថាចកវាករាជាជាសញ្ញលក្ខណៈរបស់សិរីមង្គល86រូបសត្វប្រហិតសត្វប្រហិតនេះអត់ស្គាល់ទៅទៀតណាមិនសត្វប្រហិតណាមិនទេព្រោះឃើញបុរាណខ្មែរប្រែតែប្រហិតបាលីថាជីវញ្ជីវករាជាតែជីវញ្ជីវករាជាហ្នឹងប្រែមកថាសត្វប្រហិតនឹងសត្វមិនទៅប្រហិតនឹងញាតិញោមតទៅរកពីបុរាណហ្នឹងមកវិញជាសញ្ញលក្ខណៈរបស់សរីមង្គលហើយ80បំពល់ដល់92រូបទេវលោក6ជាន់រូបឋានសួគ៌6ជាន់ក្នុងប្របាទពុទ្ធទេណាមានចាតុមហាលិចកាតាវតੰយាមេតសិតនិមានរតីបរិនិមិតវសវតីដល់អស់តាំងពី80ដល់92 93ដល់108នេះគឺរូបព្រំជាន់រូបព្រំលោក16ជាន់បាលីថាសោលាសៈព្រំលោកាណាបែងចែកជាភូមិមានបឋមឈានមាន3ជាន់គឺបរិស័យជាបរហេតានិងមហាព្រមាហើយទុតិយឈានមាន3ជាន់គឺបរតាភិអបមានាភិនិងអភសរាហើយតតិយឈានមាន3ជាន់គឺបរតសុភិអបនាភិនិងសុភកណ្ហាហើយចតុតិឈានមាន3ជាន់គឺវេហបលាអសញ្ញេសត្វនិងព្រំជាន់សុទ្ធវាបែងជា5គឺអវិហាអតបាសុទសាតទសីនិងអកណ្ឌថាទាំងអស់ហ្នឹងគឺជារូបមង្គល108ហ្នឹង108ចប់ត្រឹមរូបព្រហ្មលោកដល់មង្គល108ហ្នឹងហើយរូបមង្គល108នេះយើងចែកបែងចែកជាប្រភេទធំធំមាន5គឺក្រុមមួយជារូបសញ្ញលក្ខណៈរបស់ជោគលាភសេចក្តីចម្រើនដូចជាផ្ទះកំពូលផ្កាយចន្ទធូសវត្តិកៈឆ្នាំងដាក់ទឹកពេញថាដាក់ទឹកពេញត្រីគូកែវមณีផ្កាឈូកអីហ្នឹងគឺជាក្រុមទី1ហើយក្រុមទី2គ្រឿងប្រកបបារមីបុព្វមហាក្សត្រសំដៅលើអំណាចយុស័កដូចជាផ្កាឈើក្រងលើសីស័កតាំងមាកងវេប្រាសាទប្រខណ្ឌផ្លិតកតុយកងោកផ្លិតកតុយចាមរីជាដើមហើយក្រុមទី3គឺក្រុមបរិខារបស់ភិក្ខុសំដៅទៅលើសរីមង្គលនិងសេចក្តីល្អដូចជាបាតផ្លិតថ្នោតអីហ្នឹងហើយក្រុមទី4សំដៅលើក្រុមស្ដេចសត្វស្ដេចសត្វជាសញ្ញលក្ខណៈរបស់អំណាចដូចជាស្ដេចគ្រុឌស្ដេចខ្លាធំស្ដេចសេវលាអកស្ដេចតម្រៃអបោសុតស្ដេចនាគវាសកីស្ដេចគោសពស្ដេចតម្រៃអេរ៉ាវ៉ាន់អីហ្នឹងហើយក្រុមទី5គឺក្រុមភពភូមិភពគឺក្នុងចក្រវាលចក្រវាលឋានសួគ៌ទ្វីបព្រហ្មលោកអីចឹងទៅអាហ្នឹង5ក្រុមហ្នឹងនេះនិយាយអំពីរឿងមង្គល108ណាប្រកាសណាក៏ព្រះអង្គញាតិញោមបងអស់ទាំងនឹងបានស្ដាប់ហើយបានដឹងហើយរឿងមង្គល108ប៉ុណ្ណឹងចុះទុកឱកាសញាតិញោមបងប្អូនទាំងអស់ចូលរួមនៅក្នុងកម្មវិធីរបស់បរិកម្មរដ្ឋសភាសូមបើកប្រព័ន្ធទូរស័ព្ទបើកប្រព័ន្ធទូរស័ព្ទទូញាតិញោមបងប្អូនយើងណា ឥឡូវរៀបចំបែបបន្ទទូរស័ព្ទទទួលបងប្អូនយើងដែលចង់ចូលរួមនៅក្នុងកម្មវិធីពុទ្ធកៈអីយ៉ាងណាយ៉ាងណីអីចឹងណាណា។ លោកគ្រូធម្មនន្ទសម្ដែងរឿងមង្គល108ឲ្យស្ដាប់ថ្ងៃហ្នឹង អាហ្នឹងមាននៅក្នុងប្របាទពុទ្ធ ឲ្យញាតិញោមស្ដាប់ចឹងទៅ អាចអាចអាចដឹងហើយ អាចដឹងហើយ ចំណែកអាចទាយបានទៀតណា។ បើមានរូបអីទៅក្នុងបាតដៃមនុស្ស จะទាយបាននៅបាតជើហ្នឹង នេះជារឿងក្បួនលក្ខណៈអត្តន័យដូចប្រាសនាចឹងដែរ។